ក្នុងនឹងគេហៅថាមុចលិន្ទនីអញ្ចឹងពាក្យនេះពាក្យមួយឈ្មោះបានវត្ថុ3ពាក្យថាមុចលិនស្រះក៏មុចលិននាគក៏មុចលិនអាដើមរាំងលក់នឹងក៏មុចលិនមកពីដើមរាំងលក់នឹងព្រះអង្គក៏គង់នៅនឹងស្រាប់តែមេឃភ្លៀងធំធ្លាក់ខ្យល់ក្រឹកក្រាក់មកនាគហ្នឹងវាឡើងមកបើកពពាបាំងព្រះអង្គហើយខ្លួនវាពាត់ជុំវិញភ្លៀងមិនរាំង7ថ្ងៃណានេះញោមនាគនឹងរុំព្រះអង្គជាប់7ថ្ងៃបានរាំងភ្លៀងដោះលែងព្រះអង្គមកវិញមកព្រះអង្គអត់មានទឹកអត់មានអីទេការពារអញ្ចឹងហើយបានជាក្នុងរចនាបថពុទ្ធរូបទាំងអស់ដែលកើតព្រះអង្គប្រក់នាគនេះមុនគេគឺមានតែស្រុកខ្មែរទេរចនាបថ7 8បែបនៅលើពិភពលោកដែលរកឃើញរចនាបថប្រក់នាគនេះដោយសារខ្មែរអ្នកនាំធ្វើមុនគេឯគេដតីគេធ្វើតាមក្រោយទេហើយដល់តែខ្មែរយើងធ្វើយើងមិនមែនឆ្នៃដាក់នាគនឹងនៅពាត់ជុំវិញព្រះអង្គទៀតទេដោយសារដាក់ទៅមើលព្រះអត់ឃើញយើងដាក់នាគនៅពីក្រោមឲ្យព្រះអង្គគង់ទៅបានបើកពពាបាំងពីលើពុទ្ធរូបដែលចាស់ជាងគេកសាងយូរជាងគេបំផុតគឺនៅស្រុកខ្មែរនៅក្នុងប្រាសាទបាយ័នក្នុងជំនាន់ព្រះបាទស៊ីសុវត្ថិមនីវង្សបានកាយរកឃើញពុទ្ធរូបនោះសពថ្ងៃពុទ្ធរូបនោះគឺជំនាន់ស៊ីសុវត្ថិមនីវង្សបានដង្ហែយកមកដាក់នៅប្រាសាទគេហៅថាប្រាសាទ7ជាន់នៅពីខាងកើតបរិវេណប្រាសាទលៀនជលតម្រីនាង12ហ្នឹងណាញោមមានប្រាសាទមួយឈ្មោះប្រាសាទ7ជាន់ហ្នឹងគឺពុទ្ធរូបនោះហើយកើតឡើងមុនគេបំផុតតាំងពីបុរាណកាលមកម្លោះហើយអត់មានប្រទេសណាមានចាស់ជាងនឹងទេគេក៏នាំគ្នាហៅប្រាសាទ7ជាន់គេហៅប្រាសាទ7ល្វែងប៉ុន្តែហៅ7ល្វែងមកពីរាប់តាំងពីថ្នាក់ក្រមទៅមួយជាន់មួយជាន់ដល់កន្លែងដាក់ព្រះហ្នឹងជាន់ទី7បានគេហៅទៅជាប្រាសាទ7ល្វែងវិញសប្ថ្ងៃនៅទល់សប្ថ្ងៃហ្នឹងឯងប្រាសាទហ្នឹងឲ្យពុទ្ធរូបហ្នឹងនៅហ្នឹងខ្មែរយើងឆ្នៃដាក់នាគមិនក៏ក្បាលដល់7ទៅសួរឯណាក៏ពិបាករកចម្លើយដែរតើទៅរកតាមឯកសារសារមន្ទីរឬក៏ទៅរកនៅឯកសារសាលាចុងបូព៌ាប្រទេសបានដឹងចម្លើយមិនបានដាក់នាគ7មកពីគេចង់ឲ្យកើតមង្គលចក្រវាលដែលយើងសូត្រសេចក្តីចម្រើន7យ៉ាងណាញោមអាយុវត្តកោសេចក្តីចម្រើនដោយអាយុមួយធនវត្តកោសេចក្តីចម្រើនដោយទ្រព្យមួយសេរីវត្តកោសេចក្តីចម្រើនដោយសេរីសួស្តីមួយយុសវត្តកោសេចក្តីចម្រើនដោយយុសបរិវារមួយពលវត្តកោសេចក្តីចម្រើនដោយកម្លាំងមួយវណ្ណវត្តកោសេចក្តីចម្រើនដោយពណ៌សម្បុរមួយសុខវត្តកោសេចក្តីចម្រើនដោយសេចក្តីសុខមួយចង់បានពោជ័យមង្គលចក្រវាលទាំង7ហ្នឹងបានគេដាក់នាគហ្នឹងការពារព្រះអង្គដូច្នេះរៀបរាប់បញ្ជាក់មកទៀតពងសាវតាវត្តពហិទន្ទឹមស្រុកសួងខេត្តត្បូងឃ្មុំសុកសប្ថ្ងៃនេះបានបញ្ជាក់ថាហេតុអីក៏តបូលកត់តបូលពហិចូលចិត្តដាក់នាគពីលើថាមកពីនាគហ្នឹងវាធ្លាប់ធ្វើជាសេនាធ្លាប់ការពារបាំងព្រះអង្គបានគេយកនាគហ្នឹងមកដាក់ពីលើតបូលរចនាបថគេហៅថាបាយអាកាសកានាគមានក្បាលនាគនៅគ្រប់ទៅពហិគ្រប់តែកត់សាលាហ្នឹងមកពីនាគហ្នឹងធ្លាប់បាំងព្រះអង្គពេលហ្នឹងអញ្ចឹងបានគេយកនាគមកដាក់ចុះបើដាក់នាគដាក់ទៅកន្លែងខ្លះមិនក៏ដាក់គ្រុឌមួយទៀតថាគ្រុឌនេះជាសេនាជាអំណាចការពារព្រះអង្គដែរចុះមិនក៏យកគ្រុឌមកដាក់ក្បែរនាគពីដើមនាគនិងគ្រុឌជាសត្រូវនឹងគ្នានាគនេះឯងជាចំណៃរបស់គ្រុឌគ្រុឌតែងតែចាប់នាគស៊ីប៉ុន្តែឥឡូវនេះគេចង់ឲ្យផ្សះផ្សាកុំឲ្យមានទំនាស់ទើបគេយកនាគនិងគ្រុឌមកដាក់ក្បែរគ្នារហូតដល់ចម្លាក់ខ្លះគេដាក់គ្រុឌនឹងជីកលឿននាគទៀតអញ្ចឹងដើម្បីឲ្យនិមិត្តរូបឲ្យឯកភាពគ្នាកុំឲ្យឆ្លោះគ្នាពងសាវតាវត្តវិហារទន្ទឹមលោកបញ្ជាក់ថាវត្តជាអន្សាស្រុកបើគេចង់ដឹងថាស្រុកនឹងប្រជាជននឹងចិត្តល្អមិនល្អគេឲ្យមកមើលវត្តចង់ដឹងថាប្រជាជនស្រុកនឹងក្រឬមិនក្រធូធាមិនធូធាមកមើលវត្តទោះបីអ្នកស្រុកអ្នកភូមិធូធាយ៉ាងណាក៏ដោយប៉ុន្តែគេមើលវត្តគេថាបើក្នុងវត្តនឹងលោករកតែកត់នៅមិនចង់បានរកតែកទីលសឹងមិនចង់បានរកតែទឹកត្រីឆាន់មិនចង់បានអ្នកស្រុកនឹងគ្មានធូធាអីទេប៉ុន្តែបើក្នុងវត្តនេះសបោវាជាអន្សាស្រុកវាលើកស្រុកភូមិនឹងឲ្យសបោបានជាគេមើលវត្តនឹងអាលើកអន្សាស្រុកនឹងគឺជាវាដងក្តារហ្នឹងតែគេលើកជាវាហ្នឹងចាត់ទុកថាលើកអន្សាស្រុកឡើងណាជាវាហ្នឹងក៏ឆ្នៃជាកតុយនាគហ្នឹងដែរកតុយនាគក្បាលនាគហ្នឹងឯងហើយមួយទៀតគេមើលឆ្កែនៅក្នុងវត្តបើឆ្កែគាត់នោះឆ្លោះជាមួយឆ្កែគាត់នេះឆ្កែគាត់នេះឆ្លោះជាមួយឆ្កែគាត់នោះគេថាលោកក្នុងវត្តក៏មិនសូវត្រូវគ្នាអាចារ្យក្នុងវត្តហ្នឹងក៏មិនសូវត្រូវគ្នាទាស់គ្នាពេញតែវាលពេញតែកាលប្រសក់ជើងវត្តហ្នឹងក៏មិនសូវត្រូវគ្នាដែរបន្ទាប់មកទៀតគេមើលក្មេងក្មេងបើថាក្មេងក្មេងក្នុងភូមិហ្នឹងលេងតែចូលចិត្តលេងតែវាយគ្នាធាក់គ្នាបោកច្បាប់គ្នាឆ្លោះគ្នាគេថាអ្នកស្រុកហ្នឹងសិតតែអ្នកកាចមិនសូវជា slow ប្រហែលទេប៉ុន្តែបើក្មេងក្មេងលេងបាយលុកបាយឡដាំស្លចែកគ្នាហូបគេថាអូក្មេងក្មេងហ្នឹងអ្នកស្រុកហ្នឹងគឺចិត្តល្អចេះធ្វើបន់សនទានចែកម្លែកហើយធូធាគេមើលចឹងអាហ្នឹងគេអធិពលចេញមកពីវត្តនៅមានរឿងច្រើនទៀតវត្តអារាមនេះមាននៅស្រុកខ្មែរគឺប្រហែលជា សឹងតែ90%ដែលមានសាលារៀននៅជាប់វត្តឬក៏សាលារៀននៅក្នុងវត្តហើយញោមមានដែលឃើញអញ្ចឹងមែនអីអត់ពីដើមណាពីដើមមកក្រសួងអប់រំអត់ទាន់មានទេវត្តហ្នឹងហើយជាក្រសួងអប់រំមនុស្សកូនខ្មែរចាស់ចាស់គាត់តនហើយជំនាន់ណូមោពុទ្ធាយោសធំណាអ្នកមោពុទ្ធាយៈសទ្ធាំងហ្នឹងរៀនអក្សរចេញពីវត្តទាំងអស់អ្នកស្រុកព្រៃវែងអ្នកស្រុកកំពង់ចាមទេមានតែពីរបីអ្នកដែលមកពីប្រទេសបារាំងតែប៉ុណ្ណោះឯងស្ទល់ប្រហែលតាំងពីជំនាន់ជួនណាតហួតតាតអ៊ុំស៊ូលវីអែមដិតគៀមប៊ូពោអុចរស់ប៉ុនសំភាជអូអ្នកនិពន្ធល្បីល្បីទាំងអ្នកនិពន្ធចម្រៀងទាំងអ្នកនិពន្ធភ្លេងទាំងអ្នកអីចេញពីវត្តអាទាំងអស់រហូតដល់អាចម្រៀងអាយ៉ៃដែលគេចាក់រាល់ថ្ងៃនេះរសានបានទៅមែនទែនរមមិនទាន់ឃើញច្បាស់ប៉ុន្តែដឹងថាចេញពីសិទ្ធិកដាលដែរហេតុអីក៏ព្រះបជនខ្លីព្រះអង្គមានតែ80ព្រះអង្គមានពាជាមួយយៈហេតុអីក៏អនន្តដងទឹកមកល្អក់ថ្លាល្អក់នោះទឹកល្អក់ដកទឹកថ្លាទៅដងទៅល្អក់គេថាមកពីព្រះអង្គនឹងធ្លាប់នៅវាយគោមិនឲ្យផឹកទឹកហេតុអីបានជាព្រះអង្គបរិនិព្វានកដាលព្រៃព្រោះព្រះអង្គមានពាជាមួយឆ្លើងអីសបែបយ៉ាងនោះអានិពន្ធរឿងអាយ៉ៃយកមកច្រៀងចាក់ឡើងប្រងព្រាតហ្នឹងគេថាអ្នកសិទ្ធិកដាលអ្នកនិពន្ធដែរបរមមិនទាន់ឃើញសួនទៅខុសសោមដូចតែគ្នាទេក៏មិនដឹងវាមានរឿងរ៉ាវអញ្ចឹងដូច្នេះអ្នកនិពន្ធអ្នកប្រាជ្ញអ្នកល្បីចេញពីវត្តមិនថាអ្នកតូចទេអ្នកថ្នាក់ធំធំខ្លះក៏រៀនចេញពីវត្តដែរបានឡើងឯកឧត្តមឡើងអ្នកធំសប្តាហ៍ក៏ចេញពីវត្តដែរដូច្នេះហើយអ្នកណាជាគ្រូពីដើមគឺព្រះសង្ឃចឹងបានជាសាលារៀននៅក្នុងវត្តឬនៅក្បែរវត្តហើយព្រះសង្ឃអ្នកបង្រៀនអាចារ្យគណៈកម្មការអ្នកជួសជុលអ្នកធ្វើឥឡូវគេមានក្រសួងអប់រំយុវជននិងកីឡាផ្ដាច់ពីវត្តឲ្យក៏ដោយក៏ប៉ុន្តែបើកូនខ្មែរល្ងឹតល្ងងអ្នកទទួលកំហុសព្រះសង្ឃមួយដែរនៅប្រទេសសេរីលង្កាសពថ្ងៃគ្រប់សាលារៀនទាំងអស់ក្នុងមួយសាលាត្រូវមានព្រះសង្ឃ2អង្គឬ3អង្គជាបុគ្គលិកសិក្សាមិនចោលទេនៅប្រទេសសេរីលង្កានៅពេលដែលថ្ងៃសៅរ៍ថ្ងៃអាទិត្យគ្រប់សិស្សសាលាទាំងអស់មករៀននៅវត្តស្គាល់អស់តាំងពីតូចប្រាសាទនេះឈ្មោះអីស្រះនេះឈ្មោះអីពហិនេះឈ្មោះអីវត្តនេះឈ្មោះអីប្រាសាទនេះមានរឿងនិទានណាម៉េចមានប្រវត្តិណាម៉េចជនជាតិគេគេស្គាល់ទាំងអស់ឲ្យតែក្មេងអាយុតែពីជាង10ឆ្នាំទៅញោមដើរសួរដឹងប្រវត្តិទាំងអស់ហើយកុំបង្ហើបធម៌សោតគាថាណាក៏ចេះដែរទាំងអ្នកថតរូបក៏ចេះអ្នករត់ម៉ូតូរត់ក៏ចេះដែរគឺគេរៀនចេញពីវត្តផងរៀនចេញពីសាលាផងចេះតែទាំងអស់ហ៎អីចឹងហើយខាងប៉ូលីសខាងទាហានអត់ទាន់មានអីទៅច្បាំងថ្ងៃសិលដប់លោកចេញពីវត្តដាក់តាមប្រទាយសមាទានសិល5ទាំងអស់គ្នាមួយថ្ងៃហ្នឹងផ្អាកវាយវងអីណាបាំងផ្លិតអីសិនកាន់សិល5សិនហើយពួកប៉ូលីសពួកទាហានអត់មានការងារធ្វើក្រៅពីថ្ងៃសិលដើរបោះសម្អាតថ្នល់ដើរធ្វើការកុំឲ្យយកតែប្រាក់ខែអត់មានការងារគេមានសពបែបយ៉ាងហើយចឹងទៅគ្រាន់តែកន្លែងការពារចង្កូមកែវគេហែក្បួនទៅថ្វាយនៅកន្លែងស្នាមប្របាទនៅភ្នំសមរៈកោតហែតង្វាយទៅថ្វាយព្រឹកល្ងាចស្មានតរាសាមញ្ញសិទ្ធិហ៊ានអាត្មាទៅសឹងនៅក្នុងបាន3ដងខ្ញុំមើលសិទ្ធិហ៊ាននាំយកទៅសិទ្ធិប៉ូលីសដូច្នេះហើយការអប់រំរបស់ប្រជាជននៅក្នុងតំបន់អាស៊ីនេះគឺលេចធ្លោជាងគេខាងសាសនាជាពិសេសប្រទេសកម្ពុជាយើងសាកលវិទ្យាល័យកើតមុនគេបំផុតគឺសាកលវិទ្យាល័យព្រះសីហនុរាជចេញមកពីសាសនាដែរទេប្រទេសកម្ពុជាជាប្រទេសមួយដែលប្រែបត្រៃបីដកជាប់មុនគេលើពិភពលោកខ្លាំងជាងគេខាងភាសាបាលីមានហ៊ានប្រែដាក់ភាសាជាតិដែលមិនខុសរហូតដល់ប្រទេសដទៃគេកូពីគេច្រឡងធ្វើតាមគំរូយើងទេរីឯសាកលវិទ្យាល័យលើពិភពលោកដែលកើតមុនគេបំផុតក៏ចេញពីសាសនាដែរគឺសាកលវិទ្យាល័យតកសិលានិងសាកលវិទ្យាល័យនៅលន្ទាកើតមុនគ្រិស្តសករាជ6 700ឆ្នាំឯណោះក៏ចេញពីខាងសាសនាដែរដូច្នេះប្រព័ន្ធអប់រំសំខាន់បំផុតពីមុនមកគឺចេញពីសាសនាដែរឥឡូវញោមញាតកាន់ទូរស័ព្ទ iPhone iPad iPod Computer MacBook អាហ្នឹងចេញពីណាអ្នកសាសនាអ្នកបង្កើតលោក Steve Jobs ណាញោមអ្នកបង្កើត iPhone ហ្នឹងអ្នកសមាធិតាសមាធិសមាសម័យចង់ឲ្យទេមើលមុខគ្នាឃើញចង់ឲ្យអាប្រប៉ិនបាត់ដៃនឹងចុចឃើញពេញពិភពលោកគាត់សមាធិនៅប្រទេសឥណ្ឌាមួយឆ្នាំមកពីរដងគាត់ធ្វើទល់កើតឥឡូវគាត់ស្លាប់ទៅបាត់ទុក iPhone ឲ្យយើងធ្វើមើលរាល់ថ្ងៃហ្នឹងក្រុមហ៊ុនដទៃលួចបច្ចេកវិទ្យាបន្តិចម្នាក់បន្តិចម្នាក់ឆ្នៃតាមធ្វើបានលន់ហ្នឹងក៏ចេញពីខាងសាសនាដែរតំបន់ទេសចរស្រុកខ្មែរដែលមានរាប់រយរាប់ពាន់តាក់ទាញភ្ញៀវអន្តរជាតិមកមើលរាល់ថ្ងៃនេះមិនមែនគេមកមើលផ្សារទំនើបមិនមែនមកមើលវិឡាអីទេគឺគេមកមើលវត្តអារាមនិងប្រាសាទគេដូនតាជាវប្បធម៌សាសនាសុទ្ធនៅប្រទេសឥណ្ឌាដាក់ចូលបេតិកភណ្ឌពិភពលោកជាង40ឯណោះដូច្នេះតាក់ទាញភ្ញៀវទេសចរខ្លាំងគឺសាសនានៅពេញរាល់ថ្ងៃគេដើរទៅមើលតាមវត្តដែរតាបើនៅប្រទេសថៃវត្តពោនិងវត្តអរុណអាត្មាទៅស្មាឥឡូវនេះលក់សបុតយកលុយញោមមនុស្សឲ្យខ្នាប់ពេញវត្តអាត្មាក៏ទៅចូលមើលគេដាក់ថ្ងៃដែរគ្មានមើលអីទេដើរតែមើលចេតិយហើយនឹងមើលកុដលោកមើលតែព្រះមើលតែពហិឲ្យលក់សបុតយកលុយហើយចូលទៅនិយាយពីពុទ្ធបូជាឲ្យហោហែដាក់រូបចម្លាក់ព្រះឲ្យគេរាប់បាតអាលក់សបុតក៏បានលុយអាគេរាប់បាតក៏បានលុយអាពុទ្ធបូជាក៏បានលុយហើយគ្រាន់តែគ្នាចូលទៅមិនតែពីវត្តហ្នឹងវត្តមកកណោនៅថៃសិតតែគេលក់សបុតចូលទាំងអស់អញ្ចឹងតាក់ទាញភ្ញៀវទេសចររកចំណូលឲ្យជាតិក៏ចេញពីវត្តអារាមដែរគ្រាន់តែជំនាន់សាសនាមុនយើងប្រាសាទនោះហើយជាវត្តអារាមរបស់យើងកាលយើងកាន់សាសនាព្រាហ្មណ៍បន្ទាប់មកពុទ្ធសាសនាមហាយានហ្នឹងដូច្នេះជាប់តាក់ទងនឹងការអប់រំមនុស្សសំខាន់គឺនៅក្នុងវត្តសពថ្ងៃ។ មនុស្សដែលមានចំណេះចេះដឹងដែលធ្វើសភាពរៀបសារជាមនុស្សសន្តិភាពក្នុងសង្គមណាញោមតែមនុស្សខ្វះការអប់រំមិនសូវដឹងគុណមិនសូវដឹងបុណ្យបាបមិនសូវដឹងគុណទោសខុសត្រូវមនុស្សនោះហើយច្រើនទៅបង្កវិនាសកម្មក្នុងសង្គមធ្វើជាចោរធ្វើជាអ្នកបីកាប់ចាក់ឬក៏ឆ្លោះបង្ហាន់បង្ហោចអន្តរាយឈឺក្បាលវិលមុខដល់ប៉ូលីសគឺអ្នកដែលវាអត់សូវមានសិលធម៌ហ្នឹងហើយអញ្ចឹងការអប់រំសិលធម៌ចេញពីសាសនានេះធ្វើឲ្យសង្គមមានសន្តិភាពជាការរួមចំណែកក្នុងការរក្សាសន្តិភាពនិងថែរក្សាសន្តិភាពស្ថិរភាពនៅក្នុងប្រទេសខ្លាំងណាស់ចេញពីសាសនាអញ្ចឹងកាត់មិនបានទេម្លោះហើយបានជាយើងរំលឹកនឹកឃើញព្រះអង្គគង់នៅក្នុងស្រះមុជលិននៅមាត់ស្រះមុជលិនហ្នឹងនៅឯឥណ្ឌាឯណោះហើយយើងនិយាយតាចង់ទៅថ្វាយអង្គមវាឆ្ងាយបានជាគេកសាងនៅនឹងហ្មងទៅញោមញាតមកគោរពបូជានឹងមុជលិនដែរណាញោមណាហើយជំនាន់ប្របាទជ័យវរ្ម័នបានចម្លងស្រះណែទលេធំធំដ៏ល្បីនៅប្រទេសឥណ្ឌាដែលហៅថាជាទលេស័ក្តិសិទ្ធិដែលគេជំនឿនោះគឺទលេគង្គាទលេព្រហ្មបុត្រទលេសិន្ទុពោះហើយនឹងទលេយមុនីច្រឡងយកមកដាក់នៅកន្លែងមួយដែលពិសេសអស្ចារ្យគឺនៅក្នុងលុយក្រដាស10000ញោមមើលឃើញគេហៅស្អីអានោះប្រាសាទអីគេញោមណាដឹងទេក្រដាស10000គេហៅប្រាសាទនាគពាន់ប្រាសាទនាគពាន់ណាញោមឬហៅថាប្រាសាទស្រីជ័យលោកកសាងប្រាសាទនៅក្នុងបរាយខាងជើងដែលមានបដោយ3គីឡូកន្លះទៅតឹង90ម៉ែត្រជាងហ្នឹងញោមញាតពុទ្ធបរិស័ទទាំងឡាយនៅលើនៅក្នុងបរាយហ្នឹងមានកោះមួយកោះហ្នឹងនៅកណ្ដាលកោះហ្នឹងមានប្រាសាទប្រាសាទនោះឈ្មោះថាប្រាសាទនាគពាន់ជុំវិញប្រាសាទហ្នឹងមានស្រះទឹក4ស្រះទឹក4អាទឹកខាងកើតហ្នឹងគេតំណាងឲ្យភពបញ្ញាហូរចេញមកពីមាត់មនុស្សដែលយើងហៅថាព្រះវិស្ណុកន្លែងហ្នឹងគេមានជំនឿព្យាបាលជំងឺទៅតាមធាតុហើយស្រះខាងជើងហ្នឹងគេតំណាងឲ្យទលេគេហៅថាទលេគង្គាអឺហើយមានធាតុទាំង4នៅហ្នឹងដីទឹកភ្លើងខ្យល់តំណាងស្រះទាំងអស់ហ្នឹងអាត្មាអត់មានពេលទៅបកស្រាយគ្រប់ទេចាំថ្ងៃក្រោយហើយស្រះខាងលិចក៏តំណាងឲ្យធាតុមួយចឹងទៅគឺហូរចេញមកពីមាត់ ណែសេះស្រះខាងជើងហូរចេញពីមាត់តម្រៃហើយស្រះខាងត្បូងហូរចេញពីមាត់តោមាត់រាជសីហើយតំណាងឲ្យធាតុទាំង4គឺធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ទឹកដែលវាច្រោះពីបារាយចូលមកហ្នឹងណាចូលមកប្រាសាទកដាលហ្នឹងចូលមកស្រះកដាលហ្នឹងហើយបានចែកទៅស្រះខាងខាងដែលមាន25ម៉ែត្រ4ជ្រុងហ្នឹងណាញោមជាទឹកបរិសុទ្ធនៅលើកោះហ្នឹងគឺ3ហិកតាកន្លះគេដាំថ្នាំ1200មុខថ្នាំឈើយើងទាំងអស់រុក្ខជាតិថ្នាំ1200មុខដាំបញ្ចុះជ្រុំនៅហ្នឹងក្នុងឯកសារជាវតាខ្វាន់ដែលមកកត្រាក៏បានរៀបរាប់បញ្ជាក់ប្រាប់ដែរកន្លែងព្យាបាលជំងឺដ៏ស័ក្តិសិទ្ធិព្រោះថ្នាំឈើឱសថបុរាណ1200មុខដាំនៅលើកោះហ្នឹងឲ្យទឹកហ្នឹងវាជ្រាបកាត់ឬថ្នាំហ្នឹងទាំងអស់មកចូលហើយវាចែកទៅតាមធាតុដល់តែអ្នកជំងឺមកគេមើលថាឈឺហ្នឹងខ្វះធាតុអីបើធាតុទាំង4ដើមមិនត្រូវគ្នាទេគេនឹងគេមើលថាខ្វះធាតុអីអូនៅនេះខ្វះធាតុទឹកឬក៏ធាតុដីដើមមិនស្រួលឬក៏ធាតុខ្យល់ដើមមិនស្រួលធាតុដីធាតុភ្លើងធាតុទឹកធាតុខ្យល់ហ្នឹងគឺមានស្រះទាំង4ហ្នឹងតំណាងអានេះស្រះធាតុខ្យល់អានេះស្រះធាតុភ្លើងទៅយកទឹកហ្នឹងមកព្យាបាលព្រោះមានជាតិថ្នាំគេសិក្សាឃើញទៅគេកាយឡើងវិញញោមសប្ថ្ងៃគេជួសជុលដល់កាយឡើងវិញតាមអាជ្ញាធរអប្សរាបច្ចៈមកហ្នឹងកាលកាយមកហ្នឹងអាស្រះទាំង4ជុំវិញហ្នឹងបើសិនជាមិនឲ្យអាស្រះកដាលនេះហូរជ្រាបទៅទេមិនអាចទឹកចូលពីស្រះពីបារាយចូលមកបានទេគេបិទដីអត់ចិត្តពីខាងក្រោមល្អណាស់ហើយដល់ទឹកដែលបញ្ច្រោះចូលមកគេពិនិត្យមើលទៅជាទឹកបរិសុទ្ធដូច្នេះតំណាងទលេទាំង4ទលេព្រហ្មបុត្រទលេសិន្ទុទលេយមុនីទលេគង្គាដែលស័ក្តិសិទ្ធិនឹងយើងមិនបាច់ទៅដល់ទេជំនាន់ជ័យវរ្ម័នលោកយកមកកសាងដាក់នៅប្រាសាទនាគពាន់ជាកន្លែងមន្ទីរពេទ្យព្យាបាលជំងឺសម័យព្រះនរណាគោរពទឹកជំនឿអីលៀងបាបឬក៏ថាយកមកព្យាបាលជំងឺគឺជាមែនអាត្មាទៅជួបមនុស្សដែលមកថ្វាយអង្គមព្រមព្រាទៅសួរថាមនុស្សនឹងធ្លាប់ចូលមន្ទីរពេទ្យរហូតដល់ពេទ្យគេផ្ដាញ់ចេញគេថាអស់សង្ឃឹមក្នុងការមើលហើយស្រាប់គាត់ទៅយកទឹកនឹងមកព្យាបាលជាទៅនរណាមិនជឿក៏គាត់ជឿគាត់ទៅថ្វាយគុំគោរពកន្លែងនឹងរហូតនេះក៏ជាការចម្លងមួយយកមកដាក់ឲ្យយើងគោរពបូជាដែរណាញោមនេះគ្រាន់តែលើកឡើងពីបុរាណដូច្នេះយើងនឹងក៏ចម្លងមកដូចគ្នាអញ្ចឹងអ្នកណាទៅគោរពកន្លែងព្រះអង្គគង់ព្រះអង្គដាក់ថាអត់ពីព្រះអង្គគង់អត់ពីព្រះអង្គទៅព្រះអង្គដាក់របស់5យ៉ាងជំនួសទី1គឺដើមពោធិព្រឹក្សទី2គឺប្រធានរបស់ព្រះអង្គគ្រប់កន្លែងទី3គឺបច្ចេតដីមានន័យថាកន្លែងព្រះអង្គត្រាស់ដឹងកន្លែងព្រះអង្គប្រសូតកន្លែងព្រះអង្គធ្លាប់គង់ប្រើប្រាស់អីហ្នឹងហើយដល់មួយទៀតគឺព្រះអង្គដាក់ពធទាំង84000នឹងឯងសម្រាប់ជាគោរពបូជាហើយនឹងពុទ្ធរូបស្នងព្រះអង្គនរណាទៅគោរពបូជាបានបនដូចគោរពព្រះកាលពីព្រះអង្គគង់នៅនោះពេលនោះឯងគេចេះតែមករកព្រះអង្គនៅវត្តចេតពុនរកអត់ឃើញព្រះអង្គគេសោកស្ដាយព្រោះអត់មានអាដេញទូរស័ព្ទទេសួរគ្នាដូចឥឡូវអីអញ្ចឹងហើយគេស្ដាយមិនជួបព្រះអង្គបានព្រះអង្គប្រាប់ថាឲ្យ ដាំដើមពោមួយទៅតែកាលណាបើគេមករកថ្វាយអង្គមព្រះអង្គបើមិនជួបព្រះអង្គទេថ្វាយអង្គមដើមពោទៅបានបនដូចថ្វាយអង្គមផ្ទាល់ដែរព្រះមុគលានក៏ទៅកន្លែងព្រះអង្គត្រាស់ដឹងទៅយកពូជដើមពោយកពូជគ្រាប់ពោមកប្រសេនតិកោសលនិងអនាថបណ្ឌកសិទ្ធិមួយដាំមួយស្រោចទឹកព្រះអនន្តអ្នកថែដើមពោហ្នឹងឈ្មោះថាពោអនន្តតាំងពីថ្ងៃនោះមកដើមពោនៅរស់ទល់ឥឡូវញោមកន្លែងព្រះអង្គត្រាស់ដឹងនោះស្លាប់កាលគេដាំឡើង4តំណហើយដើមពោអនន្តដែលព្រះអង្គដាំអនន្តដាំតាំងពីកាលនោះទុកឲ្យគេមកគោរពនៅទល់តែឥឡូវនឹងឯងគេទៅគោរពថ្វាយអង្គមគ្រប់ប្រទេសចឹងការគោរពដើមពោនេះដើមពោទីព្រឹកនេះគឺបានបនដូចគោរពព្រះអង្គផ្ទាល់ឥឡូវនេះដើមនឹងគេហៅអាសត្វពិតទេដើមជាប្រើប៉ុន្តែដោយសារព្រះអង្គត្រាស់ក្រោមដើមហ្នឹងក៏គេហៅដើមហ្នឹងដើមពោហើយជាមួយដល់ព្រះសិអាមេត្រីជំនាន់ក្រោយព្រះអង្គត្រាស់ក្រោមដើមខ្ទឹងដើមខ្ទឹងស្លឹករបៀបព្រីងហើយរៀងវែងវែងបន្តិចដើមវារបៀបដើមត្រាងដូចដើមជ្រៃដែរហើយស្លឹកដូចស្លឹកព្រីងរៀងវែងវែងបន្តិចនឹងខ្ទឹងស្លឹករៀងក្រាស់ក្រាស់ផ្លែវាមូលមូលប៉ិនមេជើងព្រះសិអាមេត្រីនឹងត្រាស់ក្រោមដើមខ្ទឹងហ្នឹងគេហៅដើមនាគរុក្ខៈដូច្នេះដើមនោះក្លាយជាដើមពោទីព្រឹកម្ដងព្រះពុទ្ធអង្គខ្លះត្រាស់ដើមត្នោតព្រះពុទ្ធអង្គខ្លះត្រាស់ដើមស្ដៅដើមណាព្រះពុទ្ធត្រាស់ដើមជំនាងដើមអីហ្នឹងក៏ក្លាយទៅជាពោធិព្រឹកណានាគោរពក៏បានបនដែរឥឡូវក្នុងកម្មវិធីបនយើងហ្នឹងក៏មានពោធិព្រឹកចឹងដែរណាញោមណាគឺកន្លែងដើមពោធិព្រឹកដូច្នេះព្រះពុទ្ធបានផ្ដាំហើយបដិមាចៈពោធិរុក្ខាចៈហ្នឹងគឺថាថ្វាយអង្គមទៅបានបនដូចព្រះអង្គថ្វាយអង្គមព្រះអង្គផ្ទាល់ដែរមិនអញ្ចឹងណាញោមណាយើងបានកសាងហើយមួយទៀតកសាងរបងវត្តអាហ្នឹងសំខាន់រឿងសំខាន់របងវត្តមិនតែត្រឹមវត្តទេឥឡូវនេះវាមានរឿងឆ្លោះគ្នាម្ដាយហើយកូនទៀតមានគេប្តឹងគេផ្ដាល់ច្រើនណាជុំយូរយូរប្តឹងតែបងប្អូនឯងពុកម្ដាយគ្រួសារតែមួយរឿងដីមួយចាមក៏មានដែរអញ្ចឹងបើសិនជាលបងវត្តមានវាការពារបានកុំឲ្យបាបដែរមួយគោក្បីជ្រូកមន់ទៀនអ្នកស្រុកយើងចិញ្ចឹមក្បែរហ្នឹងទៅវាចូលមកជន់ដីសង់បំផ្លិចបំផ្លាញទ្រព្យសម្បត្តិសង់អ្នកនងក៏បាបដែរហើយដល់វាអត់មានលបងទៅគីឡូវាដីវាចេះដើរអីណាញោមណាឥឡូវហ្នឹងវាដីវាដើរព្រោះអាព្យួរហ្នឹងវាក្លាប់អាចប៉ុណ្ណាទៅផ្កាប់មកខាងនេះចិត្តខិតមកផ្កាប់ទៅបន្តិចផ្កាប់ទៅបន្តិចទៅ2 3ឆ្នាំអស់1ម៉ែត្រក៏មានដែរហ្នឹងណាដូច្នេះអាលបងហ្នឹងវាជួយទប់ដីកុំឲ្យដើរវាជួយការពារសម្បត្តិគរុភ័ណ្ឌហើយម្យ៉ាងកុំឲ្យយើងមានបាបដោយសារមានគោក្របីអីចូលមកអញអញជន់អីទៅដូច្នេះអ្នកកសាងរបងវត្តនេះរមែងកើតឡើងមានគ្រឿងការពារទៅណាមកណាដូចជាមានលបងមានសំណាញ់មានអាវក្រោះសម្រាប់ការពារដូចជាជួតកសិទ្ធិទ្រព្យសម្បត្តិរបស់គាត់ផ្ទះរបស់គាត់ចោលលួចអត់បានទេអមនុស្សទេវតាជំនាញផ្ទះអ្នកថែអាសាការពារបានសុខសប្បាយដោយសារគាត់បានកសាងលបងខ្លោងទ្វារវត្តនិងកុដិពីជំនាន់ដើមមកបានលោកថាអានិសង្សបានបនទាំងយប់ទាំងថ្ងៃគឺសេនាសេនៈអ្នកកសាងទីឧបស័យចែកជា4ប្រភេទមញ្ចបៃថសេនាសេនៈអារបស់តូចដល់ក្រែទូតុកតាំងអានឹងរបស់តាតាសន្តិតសេនាសេនៈរបស់យាយយាយដូចជាកំរាលកទេលខ្នើយភួយមុងវាំងននជាមចំព្រែព្រំហើយដល់របស់រួមគ្នាគាត់សាលាព្រះវិហារអានឹងរួមគ្នាទាំងយាយទាំងតាទាំងអាចារ្យដូនជីនារីបរោះទាំងកុហកទាំងសង្ឃឯចំណែកឱកាសសេនាសេនៈគឺមកវត្តទាំងអស់រមងតាំងពីលបងតាំងពីខ្លោងទ្វារតាំងពីចាក់ដីតាំងពីចាក់សាបរាប់ចូលជាសេនាសេនៈជាថាវរៈវត្ថុបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃណាញោមសេនៈទីដេកអាសនៈទីអង្គុយទីណាដេកបានអង្គុយបានសេនៈបូកនឹងអាសនៈក្លាយទៅជាសេនាសនៈចឹងទៅដូច្នេះការកសាងរបងនេះនាំឲ្យយើងចំណែកនៃបានចំណែកនៃការកសាងសេនាសនៈឥឡូវមកយើងធ្វើបន់ឆ្លងក្នុងទីនេះមួយយ៉ាងលះបង់ឲ្យផុតពីចិត្តសទ្ធានេះចិត្តកំណាញ់ឲ្យមានសទ្ធាឆ្លងរួចដោយសារសទ្ធាសទ្ធាតតិអោខាំងម្យ៉ាងទៀតការឆ្លងនេះបំពេញចេតនាទី3លះបង់ឲ្យកុំឲ្យស្ដាយក្រោយតែស្ដាយក្រោយកើតឡើងមានទ្រព្យអត់បានចាយទេវល់ស្លាប់ចោលទៅវិញទ្រព្យបានទៅលើអ្នកដតីអ្នកខ្លះធ្វើផ្ទះទិញម៉ូតូទិញអីហើយអត់បាននៅស្រាប់តែបានទៅអ្នកដតីហ្នឹងមកពីយើងធ្វើបន់ស្ដាយក្រោយអញ្ចឹងបំពេញចេតនាទី3ហៅថាអបរាប្រចេតនានោះផងបនឆ្លងនេះញ៉ាំងសាមគ្គីធម៌ជុំគ្នាផងអនុគ្រោះដល់អ្នកមិនបានចូលពីមុនមកផងកាលពីគេកសាងលបងកសាងស្រះមួយចលិនឬក៏ធ្វើមិនដើមពូដើមអីក្នុងវត្តគេរៃគេអង្គាសគេចូលឯងកំពុងតែឈឺឯងកំពុងតែរវល់អត់បានចូលឥឡូវគេធ្វើរួចបាត់ហើយកុំតូចចិត្តថាអូអញអត់បានបនទេយើងមកចូលថ្ងៃហ្នឹងមកអនុគ្រោះដល់អ្នកមិនបានចូលពីមុនឈ្មោះថាបានចំណែកគេដែរណាញោមណាហើយបើសិនជាគេមិនទទួលទេមកតាក់ទងអាត្មាចាំអាត្មាជួយងគេឲ្យដើម្បីឲ្យញោមបានចំណែកបនគេហើយមួយទៀតការឆ្លងនេះគឺធ្វើបននេះគឺសពបនបញ្ចូលបន្ថែមដោយលោកថាបញ្ញញ្ជេពុរិសោកាយរាកាយរាទេនងតាមិឆន្ទាំងកាយរាថសុខោបញ្ញសឧជយោអ្នកកសាងសំបុននេះរមែងបានធ្វើបុណ្យនឹងបន្ថែមទៀតបុណ្យនឹងនឹងនាំឲ្យយើងបានសេចក្តីសុខមានចេតនាជ្រះថ្លាត្រួតថែមតាមបុណ្យធ្វើទៅបុណ្យនឹងនាំឲ្យយើងបានសុខណាញោមណាលោកថាអារាមរូបាវណៈរូបាយេជនិសេតុការកបបញ្ញឧតបនញ្ចយេតន្តិឧបសយ៉ាងទេសង្តិវេចរតោចសទាបញ្ញងបវត្តតិធម្មថាសិលសម្បណ្ណោទេជនិសតគាមិណោស្ដាប់បានដែរអត់ពេញប៉ាំងពេញប៉ាំងប៉ាំងស្ដាប់បានដែរអត់ដឹងថាមិនផងលោកថាបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកនេះអារាមរូបាណាដាំដើមឈើដាំផ្កាធ្វើសួនច្បារចាក់ដីចាក់សាបឲ្យល្អធ្វើផ្លូវធ្វើអីចឹងមកណាជាសួនច្បារចូលមកឲ្យជ្រះថ្លាវអ្នករូបាណាដាំដើមឈើធំធំជាមលុបឲ្យគេជ្រកឬថែអាសាដើមឈើគេយេជានេសេតការកាណាកសាងថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យ។ ចេញថ្លៃទូកដឆ្លងឲ្យគេអីហ្នឹងឧតបាណាញ់ចាក់ណាជីកអាងជីកម្ដងជីកស្រះជីកបឹងជីកតាពាំងធ្វើកឡធ្វើប៉ិនតងធ្វើប៉ាន់ធ្វើបន្ទប់ទឹកធ្វើបាក់សាំងសម្រាប់គេងូតគេផឹកគេប្រើប្រាស់រាល់ថ្ងៃបានបនទាំងយប់ទាំងថ្ងៃអ្នកណាកសាងទីឧបស័យទីសំណាក់ផាអាស្រ័យបានបនទាំងយប់ទាំងថ្ងៃអញ្ចឹងហើយបានជាសម័យព្រះអ្នកកសាងស្រះទឹកណាខ្ញុំបានបនបានអានិសង្សដូចរឿងនៃប្រពន្ធមួយរបស់ប្អិនណោះប្អិននាងអីខ្ញុំនាងសុនន្ទានាងសុធម្មាកសាងហៅជាងនាងសនន្ទាកសាងស្រះទឹកនាងសុចិត្រាអ្នកដាំដើមឈើនាងសុជាតាថាអញមិនបាច់ធ្វើទេប្តីប្រពន្ធជាមួយគ្នាវាគង់តែបានប៉ុនដែរអញតែងខ្លួនឲ្យតែស្អាតជាងគេទៅវាគង់តែបានប៉ុនគង់តែប្តីស្រឡាញ់ជាងគេមានអីប្តីទៅកើតជាប្អិនប្រពន្ធទាំង3ទៅជាមួយឯនាងសុជាតាទៅកើតជាកុកញីតែឯងបែកគ្នាខ្ញុំមើលណាប្តីប្រពន្ធបកើតតែមិនក៏ដោយបើប្តីអ្នកធ្វើប៉ុនប្រពន្ធអ្នកមិនធ្វើឬក៏ប្រពន្ធអ្នកធ្វើប្តីមិនធ្វើបែកគ្នាដែរដូចនន្តយៈឧបាសកកសាងសាលាថ្វាយព្រះដោយចិត្តជ្រះថ្លាបានទៅកើតឋានសួគ៌ឯប្រពន្ធមិនជ្រះថ្លាមិនចូលរួមជាមួយឲ្យគេរុះសាលានោះមកវិញឥឡូវប្រពន្ធទៅនរកប្តីទៅឋានសួគ៌បែកគ្នាប្តីទៅមានទេពអប្សរឯណានោះផ្សេងទៀតណាញោមណាកូនអញម៉ែឪក៏ចឹងដែរបើម៉ែឪអ្នកធ្វើប៉ុនកូនមិនចូលចិត្តម៉ែឪធ្វើប៉ុនទេហ្នឹងហើយបែកគ្នាហើយជាតិក្រោយណែងទៅកើតចំអាម៉ែដែលអត់ប៉ុននោះម្ដងហើយកើតមកគេយកដាក់ធុងសម្រាមតែហ្មងហ្នឹងឯងចឹងហើយបើយើងអ្នកធ្វើប៉ុនម៉ែអ្នកធ្វើប៉ុនកូនចៅអ្នកធ្វើប៉ុនជាមួយដែរកើតជួបគ្នារាល់តែជាតិចឹងនេះពីរឿងដែលយើងឆ្លងសមិទ្ធិផ្សេងផ្សេងដោយសង្ខេបប៉ុណ្ណេះញោមកសាងរបស់ទាំងហ្នឹងបានប៉ុនទាំងយប់បានប៉ុនទាំងថ្ងៃហើយគេប្រើគេប្រាស់យើងរវល់អត់បានមកធ្វើប៉ុនអារបស់យើងហ្នឹងគេរកប៉ុនឲ្យយើងបានប៉ុនរហូតណាញោមណាហើយបុគ្គលបែបនេះបរិបូរដោយធម៌ប្រកបដោយសិលនឹងទៅកើតក្នុងឋានសួគ៌បរិបូរដោយសិលប្រកបដោយធម៌នឹងទៅកើតក្នុងឋានសួគ៌ឥឡូវវាលើសនឹងទៅទៀតដែលយើងនិយាយពីរឿងវត្តអារាមមិញនេះថាវត្តអារាមជាសម្បុកឃ្លាំងផ្ទុកចំណេះដឹងឃ្លាំងផ្ទុកវប្បធម៌ខ្មែរខ្ញុំចេញទៅមើលក្រៅភូមិបើឃើញភូមិណារៀងទៀបទៀបស្រាប់តែឃើញខ្ពស់មកកពោតវត្តតម្រងអញ្ចឹងកន្លែងវត្តកន្លែងដាំដើមឈើកន្លែងរក្សាបរិស្ថានពេញមកស្រុកខ្មែរអាខ្ពស់ជាងគេមកកពោតមកកពោតនឹងវត្តហើយដាំដើមឈើថែអាសាតាំងពីព្រៃឈើហើយក្បាច់ក្បោចម្លាក់ខ្វៀនខ្វងកតុយហងក្បាលនេះសម្លឹកចលឹកអង្គភ្ញីទឹកភ្ញីទេសភ្ញីភ្លើងភ្ញីបារាំងអីដកចាន់កាចាន់អីវារត់មកជ្រកទាំងវត្តនឹងឯងសម្លៀកបំពាក់ខ្មែរយើងមកស្លៀកបង្ហាញមកក្នុងវត្តចំណីអាហារខ្មែរក៏បង្ហាញក្នុងវត្តមានប៉ុនមានទៀនមកឲ្យសម្លៀកបំពាក់ខ្មែរថែអាសាវប្បធម៌ខ្មែរពេលមានសង្គ្រាមភ័យអាសន្នអសរសាស្ត្ររត់មកជ្រកទាំងវត្តដល់តែពេលចប់សង្គ្រាមបាត់ចេញពីវត្តទៅវិញប្រទេសជប៉ុនជាប្រទេសរុងរឿងរីកចម្រើនទល់សពថ្ងៃវាចេញពីណាមកវាចេញមកពីកាលចប់សង្គ្រាមលោកលើកទី2អាលីងអាលាត់អស់ដូចតែគ្នានឹងហាន់ហើយគេដើរប្រមូលក្មេងនៅប្រមាណយកមកបញ្ចូលក្នុងវត្តទាំងអស់រៀនចេញពីវត្តណាញោមបានរៀនចេញពីវត្តហើយជប៉ុនបញ្ជូនទៅគ្រប់ប្រទេសហើយផ្ដាំថាឲ្យតែប្រទេសណាមានសភៅអីបកប្រែដាក់ជាភាសាជប៉ុនយកមកស្រុកយើងឥឡូវគេមកស្រុកយើងគេប្រែអស់អាលីងរឿងណែនដើកនឹងចចករឿងខ្លារឿងតុនសាយរឿងអីដែលយើងនិទានរបស់ខ្មែរជប៉ុនប្រែដាក់ភាសាជប៉ុនចែកឲ្យក្មេងជប៉ុនមើលចេះអស់អាលីងហើយក្មេងយើងឥឡូវឡើងចេះអស់រឿងនិទានខ្មែរណាញោមណាដូច្នេះហើយបាទជប៉ុនខ្លាចជាប្រទេសរុងរឿងរីកចម្រើនក៏ចេញពីវត្តមកដែរចុះវត្តនឹងអ្នកណាដែលជាគ្រូគឺប្រគុណម្ចាស់បច្ចាអធិការឥឡូវក្នុងថ្ងៃនេះបច្ចាអធិការផងព្រះគ្រូផងហើយជាព្រះអនុគុណទៀតគេថាលោកជាឪយើងគេថាកូនមាន4ណាណាញោមអត្តជៈកូនកើតពីខ្លួនអាហ្នឹងកូនតិនកៈកូនគេឲ្យមកចិញ្ចឹមអន្តេវសកៈកូនណាដែលយើងបរៀនក៏កូនយើងដែរហើយគេហៅមួយទៀតគេហៅថាកូនដែលនៅក្នុងអំណាចបើការគ្រប់គ្រងរបស់យើងដូចជាចវាយស្រុកចវាយខេត្តមេភូមិមេឃុំជាកូនចៅអាហ្នឹងក៏ជាកូនរបស់យើងដែរដូច្នេះយើងឃើញហើយគេហៅថាខេត្តត្រជាក់កូនដែលនៅក្នុងអំណាចគ្រប់គ្រងអញ្ចឹងបដិជាប្រគុណជាបបីដាសង្ឃមានន័យថាជាឪពុករបស់មនុស្សរបស់ពុទ្ធសាសនាជាពិសេសភិក្ខុសង្ឃមួយស្រុកពាក្យថាអនុគុណស្រុកហ្នឹងស្មើនឹងពាក្យថាចវាយស្រុកណាញោមចវាយស្រុកសង្ឃឲ្យដឹងផងឃើញឡានចវាយស្រុកមកគោរពណាស់តែបើឃើញព្រះអនុគុណទៅនោះមានធ្វើថ្មឹងវីវរហ្មងឋានៈស្មើចវាយស្រុកញោមអនុគុណហ្នឹងហើយបើមេគុណឋានៈស្មើចវាយខេត្តហើយបើរាជាគណៈឋានៈស្មើនឹងអុកញ៉ានឹងពួកក្រុមអ្នករាជវាំងរាជាគណៈពួកក្រុមស្ដេចក្រុមថ្នាក់លើដូច្នេះញោមញាតពុទ្ធបរិស័ទទាំងឡាយលោកជាបច្ច័យអធិការជាគ្រូសម្រាប់វត្តយើងលោកជាប្របីដាសងជាឧបជាជាអ្នកពំពោះហើយដូច្នេះយើងទាំងអស់គ្នាគឺជាកូនសិស្សលោកនិយាយខ្លះថាកូនសិស្សលោកអីកណានដែរមករៀនពីលោកអីបានមួយម៉ាត់ផងញោមដែលលើលោកឲ្យសិលដែរលោកឲ្យសិលថាចុងក្រោយថាសិលេនសុគតੰយន្តិសិលេនភោគសម្បទាសិលេនពុតੰយន្តិតាស្មាសីលੰវិសោធយេសិលនេះនាំឲ្យបានកើតក្នុងសុគតិភពសិលនេះអនាំឲ្យមានទ្រព្យសម្បត្តិច្រើនសិលនេះបាននៅទីរំលត់ទុកពលគឺព្រះនិព្វានអ្នកទាំងឡាយអើយចូលរក្សាសិលឲ្យស្អាតបរិសុទ្ធកុំឲ្យសៅមងឡើយប៉ុណ្ណេះគ្រាន់តែអប់រំយើងប៉ុណ្ណេះខ្លាយជាគ្រូយើងអស់មួយជីវិតណាញោមនៅក្នុងរឿងនិទានសត្រាពងសាវតាវត្តបណយសត្រាចម្លងបុនស្រុកព្រៃកបាសខេត្តតាកែវគេនិយាយនិទានថាប្រអិននិទានថាអ្នកណាកសាងកុដិសាលាព្រះវិហារហើយនៅជាប់ជាពាក់ថារបស់អញមិនទាន់ឆ្លងមិនទាន់ដាច់ប្រយ័ត្នតែអារម្មណ៍ជាប់ជាពាក់ទៅកើតជាកលាត់ជីងចក់ដោយសារអារម្មណ៍ជាប់ជាពាក់ អ្នកណាជីកស្រះទឹកហើយមិនចង់ឲ្យគេប្រើជីកម្ដងហើយមិនចង់ឲ្យគេប្រើនៅតែសម្គាល់ថាម្ដងអញម្ដងអញស្រះអញមិនចង់ឲ្យគេប្រើប្រយ័ត្នតែស្លាប់ទៅទៅកើតជាងកែបមាត់កបែបដេកយាមម្ដងដោយសារអារម្មណ៍វាជាប់ជំពាក់អ្នកខ្លះណែធ្វើដាំដើមពោដាំដើមអីហើយមិនចង់ឲ្យគេជ្រកកោនមិនចង់ឲ្យអីនៅតែហួងហែងដើមពោអញដើមពោអញប្រយ័ត្នទៅកើតជារាជសីដេកយាមដើមពោអ្នកខ្លះមានកូនហើយមិនពិធីមិនធ្វើពិធីដើម្បីកូនដូចជាតម្លាក់ចក្រានប្រកក់កូនចេញខែកោជុកបួសនេះអីឲ្យកូនហ្នឹងប្រយ័ត្នតែកូនល្អល្អលែងមកកើតជាមួយមកអាកូនអាក្រក់អាក្រក់មកធ្វើបាបម៉ែឪក្មេកមកធ្វើបាបម៉ែឪបង្កើតមកធ្វើឲ្យយើងទឹកភ្នែករីឯអ្នករៀនមានចំណេះចេះដឹងបានបួសបានរៀនមានចំណេះបានការងារចេញពីគ្រូណាហើយភ្លេចគ្រូនោះអ្នកនឹងឯងនឹងតទៅមុខរៀនអីលែងចេះហើយអាប់អត់បញ្ញាទៅវិញហើយអញ្ចឹងបើអ្នកណាភ្លេចគុណគ្រូអ្នកនឹងរៀនអត់ចេះទេបុរាណលោកថាគ្រូទាយម្ដាយថាពាក្យពីរម៉ាត់នេះម៉ែថាម៉េចគ្រូថាម៉េចពាក្យអ្នកទាំងពីរនឹងប្រៃណាស់តែលោកថាម៉េចបានចង់ណាគ្រូទាយម្ដាយថាលោកថាបើគេលងទឹកមានម្ដាយផងមានគ្រូផងគេថាឲ្យស្រង់គ្រូមុនម្ដាយទៀតនោះព្រោះគ្រូអាចមានសមត្ថភាពជួយទាំងម្ដាយជួយទាំងសិស្សទាំងបានណែដល់ម្លឹងទៀតអញ្ចឹងគ្រូនេះអ្នកណាជាគ្រូអ្នកដែលធ្វើល្អជាមួយខ្លួនឯងផងល្អជាមួយអ្នកដទៃផងអត្តសទ្ធិរៀនមានចំណេះចេះដឹងខ្លួនឯងបប្រតិបត្តិខ្លួនឯងហើយបរសុទ្ធិនាំសេចក្តីល្អហ្នឹងទៅដឹកនាំគេឲ្យធ្វើល្អតាមសង្ឃៈសង្គ្រោះដល់មនុស្សទូទៅមិនរើសមុខកតញ្ញូដឹងគុណមនុស្សបែបនេះហើយជាមនុស្សហៅថាគ្រូជាគំរូគ្រូនេះគឺជាអ្នកចេះខ្លួនឯងនិងអ្នកជួយគេមិនមែនត្រឹមតែបង្រៀនទេញោមគ្រូពេទ្យមិនបង្រៀនញោមក៏ដោយប៉ុន្តែជួយញោមគេហៅគ្រូពេទ្យអ្នកភ្លេងជួយញោមពេលញោមត្រូវការបែបបននេះគេហៅលោកគ្រូភ្លេងគ្រូស្ដោះយើងពោះខំពីដើមបើគ្មានរកគ្រូតន់ទេអត់មានថ្នាំពេទ្យទេបើរកគ្រូមិនតន់ស្លាប់ប៉ុន្តែបើរកគ្រូតន់អាហ្នឹងជាហើយយើងមិនអាចបដិសេធបានទេក្នុងសង្គមយើងអញ្ចឹងគេហៅគ្រូដែរគ្រូស្ដោះគ្រូផ្លុំគ្រូទាយគ្រូក្បាច់គុណគ្រូដបងរហូតដល់ធ្វើអីក៏ដោយល្ខោនសិល្បៈលបែងលបាំមុននឹងលេងធ្វើហោមពិធីគឺគោរពគុណគ្រូសិនខ្ញុំមើលកណាអ្នកវាយក្បាច់គុណបដលក៏គោរពគុណគ្រូសិនដែរធ្វើស្អីទាំងអស់លោកទេសក៏ចេញមកអ្នកមោទសៈគោរពគុណគ្រូដែរគេមិនឲ្យរំលងគុណគ្រូទេសំបីម៉ែឪយើងក៏លោកចាត់ទុកថាជាគ្រូដែរជាពុកប្រទេវាជាពុកពាចាជាគ្រូដើមរបស់កូនដែរអញ្ចឹងព្រះសង្ឃជាគ្រូយើងលោកជេរអ្នកមិនដឹងគុណគ្រូមិនដឹងគុណម៉ែឪថាកូនមិនដឹងទិសមិនដឹងតំបន់ញោមដែលលឺអត់អាមិនដឹងទិសមិនដឹងតំបន់កូនសម័យមុនចេះបើកូនសម័យឥឡូវបើលឺគេជេរថាមិនដឹងទិសមិនដឹងតំបន់ស្មានតែអញមិនដឹងជើងត្បូងហ្នឹងតាមពិតវាមិនដឹងមែនទិសខាងកើតតំណាងឲ្យទិសមេដាបៃតាទិសខាងត្បូងតំណាងឲ្យគ្រូអាចារ្យទិសខាងលិចតំណាងឲ្យបុត្រភរិយាទិសខាងជើងមិត្តសម្លាញ់ទិសខាងលើសមណៈព្រាហ្មណ៍ទិសខាងក្រោមទិសកម្មករបើមិនយល់ទិសហ្នឹងគេជេរអាមិនដឹងទិសនោះហើយដូច្នេះតើយល់ថ្វាយអង្គមទិសទាំង6គោរពមនុស្ស6ក្រុមនេះឥឡូវប្រគុណម្ចាស់ទិស2ញោមទិសខាងត្បូងជាគ្រូរបស់យើងហើយទិសខាងលើជាសមណៈព្រាហ្មណ៍ដែលយើងគួរគោរពទៀតលោកទិស2ហើយបើមិនដឹងទិសនេះហើយដែលគេហៅថាកូនមិនដឹងទិសហើយបើយើងដឹងទិសនេះគោរពបប្រតិបត្តិគេហៅកូនមិនចយត់កូនអាយុវែងណាញោមណាចឹងបានថាគ្រូលោកមានគុណសម្បត្តិ7យ៉ាងទី1បិយោជាទីស្រឡាញ់យើងស្រឡាញ់តែកូនយើងទេណាញោមប៉ុន្តែលោកមិនមែនកូនសាច់ឈាមលោកក៏លោកស្រឡាញ់ដែរអាខ្វាក់អាខ្វិនអាខ្វងអាថ្លង់កគ្មានកន្លែងនៅមកក៏លោករកឲ្យកន្លែងឲ្យនៅដែរអាជ្រូកមន់កចាតកញ្ចក់5អីណាដាក់នៅផ្ទះចង្រៃមកយកមកឲ្យលោកចង្រៃអាក្រែណាដេកទៅខ្មោចលងអារបស់ណាដាក់ទៅខ្មោចលងចង្រៃយកមកយកមកលោកចង្រៃឲ្យយកមកយកមកលោកទទួលយកអាចង្រៃចុះឲ្យប្រជាជនបានសុខដូច្នេះបិយោលោកគឺជាទីស្រឡាញ់លោកស្រឡាញ់មិនរើសមុខលោកជួយមិនរើសមុខកូនណានាក៏ដោយក៏លោកស្រឡាញ់ដែរណាញោមបិយោឲ្យគោរពគឺលោកខ្លាយជាគំរូលោកមានគុណធម៌លោកមានចំណេះដឹងជួយបង្ហាត់បង្រៀនយើងបានហើយភាវៈនយោជាទីសរសើរលោកជាទីសរសើរណាស់ពីព្រោះគុណធម៌របស់លោកលោកសុខចិត្តផ្ដាច់ពីមាត់ព្រាត់ពីកចោលការសបាយរបស់លោកហើយគេកំពុងតែចង់មានចង់បានទៅរកស៊ីឯងសុខចិត្តមកដើម្បីជួយប្រជាជនដើម្បីជួយសាសនាហើយការពារកូនចៅគេសោះជួយបង្រៀនកូនចៅគេសោះលោកពិតជាគួរឲ្យសរសើរញ៉ឹមមើលឃើញណាហើយមួយទៀតវុតាលោកអាសាព្រានបដៅយើងបដៅតែកូនយើងម្នាក់ពីរល្វីងមុខថានិយាយមិនស្ដាប់ធុញណាស់ប៉ុន្តែចំពោះលោកមកវត្តរាប់រយអង្គក៏លោកបរៀនកើតហើយព្រះអនុគុណផងមកស្រុកត្មងញោមលោកទូលមានទាំងអស់អាគេធុញគេថប់អីដែរលោកជាយាមបង្ហាត់បង្រៀនទូលមានដូច្នេះលោកអាសាក្នុងការពាក្យព្រានបដៅដែលគេហៅថាវតាវចនៈខមោលោកអត់ធ្មត់នឹងពាក្យសម្ដីតែបង្រៀនគេបដៅគេគេតមាត់ហើយគេថាមាត់គេថាអញ្ចឹងចុះបើលោកឯងបកែចឹងមានជាងឪខ្ញុំមិនបើគ្រូឯងបកែចឹងមានជាងម៉ែខ្ញុំមានជាងឪខ្ញុំគេរិះគន់គេថាមិនក៏ដោយលោកអត់ធ្មត់តស៊ូកសាងតស៊ូដឹកនាំណាញោមណាអត់ធ្មត់នឹងពាក្យសម្ដីណូអដ្ឋានេអកភិរង្កតាំងកតាលោកពោលពាក្យប្រកបដោយអត្ថន័យជ្រៅឲ្យយើងងាយចាំដូចយាយខ្លះគាត់អត់សូវចាំអត់សូវឆ្លាតលោកឆាន់ឆាន់ទៅបើអត់លោកខ្វះស្លាបព្រាអត់មានស្លាបព្រាទៅញោមថាញោមអើយអាត្មាអត់មានស្លាបទេមកនេះជិះម៉ូតូទេអត់មានស្លាបហើងគេចឹងឯងយើងមានសួររឿងស្លាប់ណាទីផុតអូលោកអត់ស្លាប់ព្រាតាអញ្ចេះ ដល់ថ្ងៃមួយនោះគេដាក់ទៅចង្កឹះឲ្យលោកភ្លេចដាក់ស្លាបព្រាញោមថាលោកអើយអាត្មាមិនចេះចាក់ប្រើចំពុះទេតាំងពីដើមមកអត់មានប្រើចំពុះទេប្រើតែស្លាបដល់អញ្ចឹងទៅគេដឹងថាអូលោកអត់ចេះចាក់ចង្កឹះហើយសាបឆាន់ឆាន់លោកអស់ចង្ហាន់មានអាចារ្យទៅទេលោកថាញោមចានហ្នឹងទិញឯណាអាហ្នឹងទិញមកពីព្រៃសដែកនេះស្អាតល្អស្អាតល្អនៅមានទៀតហ៎លោកថាវាស្អាតល្អមែនបើមិនជាមានបាយទៀតរឹតល្អជាងហ្នឹងអើលោកអស់បាយអញពិតមើលតែម្ដងហ្នឹងចាំញោមលោកបកកែរកអាពាក្យណាឲ្យគេងាយចាំអញ្ចឹងលោកមកកត់លោកនេនសួរលោកនេនគេធ្វើប៉ុនអីគេធ្វើប៉ុនអីលោកឪចុះគេចងតុងចងបារាំពីដានវាំងដល់នេះច្រើនម៉េះអូពីងពីងឯងភ្លេចបោកទឹកពីងពីងដឹងហ្មងអញ្ចឹងណាអាទឹកប៉ាន់លោកនោះវាអត់មានលោកថាយាយយកប៉ាន់អាត្មាទៅមើលមួយវាធ្លុះធ្លុះតាណាទេលិចទឹកអស់លីងយាយវាលិចទឹកបាត់អស់ប៉ាន់អត់ទឹកមិនប្រាប់ឲ្យត្រង់ថ្ងៃក្រោយដឹងហ្មងឲ្យថាប៉ាន់ធ្លុះគឺប៉ាន់អត់ទឹកហ៎ដូច្នេះអាតំណឹងគេហៅថាគំភិរੰកតាំងកតាលោកពូលពាក្យមានជំរឿមួយទៀតលោកហៅថាណូអដ្ឋានេនយោចេតិលោកចេះអីបង្រៀននឹងពីដើមជាងចម្លាក់ជាងក្បាច់ជាងក្បូរជាងឈើជាងអសជាងអីហ្នឹងគឺចេញតែពីលោកទៅទេញោមបួសបួសចេះធ្វើហប់ចេះធ្វើតុកចេះធ្វើទូចេះតាំងពីអសឆ្លាក់តាំងពីសិលសាស្ត្រផ្សេងផ្សេងចេញពីវត្តអញ្ចឹងលោកចេះអីលោកបង្រៀនហ្នឹងនេះហើយគុណធម៌របស់គ្រូណាញោមណាហើយមិនតែប៉ុណ្ណោះទៀតលោកមានគុណធម៌មួយទៀតគេហៅថាតួនាទីរបស់គ្រូដែលលោកតែងតែបំពេញហ្នឹងគឺថាសុវិនេតាំងវិនេន្តិលោកទូលមានកូនគេឲ្យល្អល្អសុគេហតាំងគេហាពេនតិលោកបង្រៀនបង្ហាត់ចំណេះដឹងល្អល្អឲ្យរៀនបានចំណេះអីមកបរៀនអញ្ចឹងអឺសពេតមុតាំងសមខាយនោភវន្តិលោកចេះអីក៏លោកបង្រៀនមិនលាក់មិនលៀមទេលោកបង្ហាត់បង្រៀនឲ្យចេះដឹងពេញអស់ពីខ្លួនណាញោមណាហើយមួយទៀតលោកហៅថាមតាមមច្ឆេសុបរិយេតេន្តិលោកលើកតម្កើងកូនសិស្សការពារកូនសិស្សលើកតម្កើងនៅក្នុងចំណោមមិត្តអាមាត្យបើសិនជានៅមុខចឹងនាងឯងកុំជិលចេះគ្មានអាណាគេឲ្យកូននាងឯងខ្ជិលចេះគ្មានតែប្រឡងជាប់ទេនាងឯងកុំជិលចេះនោះប៉ុន្តែដល់លផុតពីមុខទៅណែញោមកូនសិស្សអាត្មានេះប៉កែណាស់ឆ្លាតវាបីរៀនប៉កែចេះដឹងល្អណាស់ប៉ុន្តែមិនប្រសើរនឹងមុខនាងនេះកុំឲ្យនាងស៊ីជោនឹងមុខបង្អាប់ខ្ជិលដូចនាងឯងគ្មានអាណាគេឲ្យកូនទេអាហ្នឹងឯងគេហៅថាលោកចេះការពារមួយទៀតណាទិសាសុប្រតាណាងករោតិឮគេនិយាយដើមហែកហួរពីកូនសិស្សអាក្រក់អីបន្តិចចេញមុខការពារហើយមិនមែនកូនខ្លួនឯងសោះហ្នឹងចេញមុខការពារសូម្បីឆ្លោះជាមួយគេអីអីសោះបែបយ៉ាងក៏តស៊ូដែរដើម្បីការពារកិត្តិយសកូនសិស្សខ្លួនឯងយើងមើលតែដៃជោមាសមួយដឹងពីដើមនេនមាសនិងនេនលៃបួសជាមួយគ្នាទៅរៀននៅវត្តត្រៀលខេត្តកំពង់ធំដល់តែនេនលៃនោះខូចលួចកពីគ្រូយកទៅចេះរៀនព្រែកាឡាធ្វើជាសត្វគ្រួចអីនោះយកទៅភ្នំជីភ្នំលឿងលោកគ្រូថានេនលៃខូចហើយអញ្ចឹងនឹងក្បត់រាជការបើអញ្ចឹងបរៀននេនមាសឲ្យចេះវិជាទប់ទល់ស្របលទ្ធផលនេនលៃគេតាំងខ្លួនជាបល័យកងចាក់វាយទៅដើមប្រទេសតាំងពីខេត្តក្រចេះសឹងត្រែងមកជិតដល់ភ្នំពេញណាញោមប៉ុន្តែនេនមាសនេះខ្លាយជាដៃជោមាសអ្នកទប់នេនលៃវិញបានដែរចឹងលោកអាចបង្រៀនចំណេះចេះដឹងឲ្យទប់ឲ្យមានចំណេះចេះដឹងទប់គ្នាវិញបានអញ្ចឹងខ្ញុំមើលឃើញដែរនេះហើយដែលហៅថាលោកថែអាសាការពារនិងជួយបង្ហាត់បង្រៀនយើងគឺពិសេសពិសាល្អប្រពៃណាស់ហើយការពារមិត្តអាមាត្យក្នុងចំណោមអីចេញមុខការពារជួយនេនមាសហ្នឹងជួយយ៉ាងម៉េចសឹកហើយហ្នឹងលោកគ្រូអ្នកតាក់ទងឲ្យបានធ្វើការក្នុងវាំងណាញោមឲ្យបានធ្វើការក្នុងវាំងហ្នឹងលោកគ្រូជួយទៀតបង្រៀនហើយមកជួយតាក់ទងឲ្យបានធ្វើការទៀតដល់តែបានធ្វើការហើយចេញទៅដេកនៅវត្តសំរោងតងអាពួងកាច់មាសមករុំកកូនសិស្សឃើញរត់ទៅចាប់លោកតាអាពូនោះពួងកាច់មាសរុំកហើយលោកតាហ្នឹងក៏យកទឹកទឹកព្រោះឲ្យពោះហ្នឹងពលាចេញមកពលាទៅក៏កហ្នឹងឡើងក្រហមបានជាជាប់ពាក្យខ្លាយជានតាគេហៅនតាក្រហមកនតាក្រហមកណាញោមណាគឺដេកចូលមាសដេកចូលបរោរាជនឹងឯងហើយដូច្នេះការជាដេកចូលមាសដេកចូលយត់ជួយការពារប្រទេសយើងវាចេញពីគ្រូបង្រៀនទាំងផងដែរមានរឿងច្រើនណាស់សូម្បីតែយើងហៅថាប្របាទព្រំបកលយើងពញាក្រែកហ្នឹងក៏លោកដែរគេដុតបោះក្នុងគុំក្រែកទៅវាមិនទាន់ឆេះស្លាប់មេឃភ្លៀងមកអាលុតទៅលោកយកទៅចិញ្ចឹមខ្វេខ្វោខ្វាន់ខ្វងដើមរួចមកធ្វើកូនសិស្សលោកលោកចិញ្ចឹមបង្ហាត់បង្រៀនទីបំផុតខ្លាយទៅជាស្ដេចពនាមគេហៅថាពញាក្រែកហ្នឹងញោមឃើញណាឬគេហៅប្របាទព្រំបកលហ្នឹងក៏ចេញពីលោកអ្នកបដោះបដាលដែរដូច្នេះលោកបង្រៀនមនុស្សឲ្យមានការចេះដឹងតាមជួយសិស្សប៉ុន្តែវាខូចតែសិស្សទេមិនដឹងគុណគ្រូអាហ្នឹងមិនដឹងគុណគ្រូបាបហើយញោមគេហៅថាមួយគេហៅថាអាកូនសិស្សហ្នឹងអ្នកធ្វើស្វាយគ្រូហ្នឹងគាត់ប្រកែខាងដាំដើមស្វាយឲ្យចេញផ្លែខុសអាដូវលក់ហើយដល់ទៅពេលកូនសិស្សហ្នឹងវាទៅអំបសុំរៀនលោកគ្រូមើលចរិតអានេះបរៀនមិនកើតទេបរៀនអត់កើតតែមកខូចណាស់វាមិនដឹងគុណទេអាកូនសិស្សហ្នឹងទៅជួយពង្រើម្ដាយគ្រូហ្នឹងជួយពង្រើឲ្យម្ដាយហ្នឹងជួយអំបលោកគ្រូហ្នឹងលោកគ្រូក៏ជួយបង្រៀនសិស្សហ្នឹងទៅចេះបានចេះធ្វើស្វាយលក់ខ្លាចជាអ្នកមានស្ដុកស្ដំហ្នឹងញោមដល់សម័យក្រោយគេសួរថាណែឯងចេះធ្វើស្វាយហ្នឹងណាចេញផ្លែគ្រប់អាដូវហ្នឹងចេះពីគ្រូនោះមកមែនទេមែនទេមិនចេះពីគ្រូនោះខ្ញុំរៀនពីគ្រូណាណាមកខ្ញុំមិនចេះពីគ្រូនោះបើថាចេះពីគ្រូហ្នឹងវាអន់ពេកដល់មើលងាយគ្រូប៉ុណ្ណឹងខ្ញុំដើមស្វាយចាប់ផ្ដើមងាប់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 អាតកូលធ្លាប់តែមានហ្នឹងធ្លាក់ខ្លួនក្រស្រឹបស្រឹបស្រឹបរហូតលហេមលហាមវិញដោយសាររមិលគុណគ្រូខ្ញុំមើលឃើញដែរអ្នកដេញចបៃមួយនោះអ្នកដេញចបៃជួយបង្រៀនកូនសិស្សពីដំបងកូនសិស្សសុំរៀនអត់ឲ្យរៀនទេមើលទៅសិស្សនេះអត់ដឹងគុណសិស្សហ្នឹងទៅតាក់តងម៉ែទៀតដែរតាក់តងម៉ែឲ្យជួយទៅបង្រើម្ដាយហ្នឹងទៅម្ដាយគាត់ថាកូនអើយបង្រៀនគេផងទៅបង្រៀនគេផងទៅគេល្អណាស់។ ដើម្បីគោរពពាក្យម៉ែក៏បង្រៀនដល់តែបង្រៀនចេះហើយរកការងារឲ្យធ្វើឲ្យទៅច្រៀងក្នុងវាំងញោមព្រះជើងបន្តិចខ្ញុំក៏មើលមកឲ្យចុកជើងតែញោមមើលមកហ្នឹងវវអាត្មាចិត្តនឹកឃើញយាយនោះគេយកចង្ហាន់ទៅប្រគេនលោកលោកកំពុងប៉ែនប៉ែនដល់យាយទៅប្រគេនចង្ហាន់ទៅលោកប្រែជើងទៅឲ្យតែចៅយាយមកតាមក្រោយយាយថាងាប់ហើយគ្មានស្លៀកអីបន្តិចគ្មានស្លៀកខោអីបន្តិចចឹងលោកតឡាអត់ទេញោមស្លៀកខោត្រូវអាបាត់អេខ្ញុំណាថាចៅនេះទេអាចៅគាត់អត់ស្លៀកខោហើយដល់លោកប្រែជើងលៀកខ្លួនលោកថាស្លៀកខោត្រូវអាបាត់អញ្ចឹងអាត្មាតែប្រែជើងចេះនឹកឃើញរឿងហ្នឹងអញ្ចឹងចឹងបានមកឲ្យញោមមើលមកនេះខ្លាចគីឡូមានចៅណាអត់ស្លៀកខោមកឲ្យយាយថាដូចគ្នាដល់ពេលមាញ់ហ្នឹងគ្រូនឹងសម្រេចចិត្តថាបង្រៀនឲ្យចេះដេញចាប៉ីហើយរកការងារបានធ្វើក្នុងវាំងអាយុបន្តិចទៅអួតប្រាប់ស្ដេចគ្រូតែនឹងខ្ញុំចេះប្រហែលតែគ្នាឲ្យប្រាក់ខែស្មើគ្នាមកស្ដេចថាហេធម្មតាគ្រូវាចេះជាងសិស្សសិស្សវាមិនដល់គ្រូទេហឺចេះអស់ហើយគ្រូចេះប្រហែលខ្ញុំចេះទាំងអស់ដល់បកកែជបែបឡើងស្ដេចណែគេមិនឲ្យមើលងាយគ្រូចឹងទេតែមើលងាយគ្រូចឹងធ្លាក់រាសីខ្លួនណាឥឡូវបើណែឯងចេះស្មើគ្រូមែនឯនោះនៅតែរឹងមានអ្នកថាគេចេះជាងគ្រូដែរគេចេះហើយគេក្មេងគេកម្លាំងល្អជាងគ្រូសម្លេងគេល្អជាងគ្រូផងបើមកឲ្យប្រាក់ខែគេទៅស្រុកវិញគេលែងធ្វើការធ្វើឲ្យស្ដេចខ្ញាល់តែថាឥឡូវបើណែឯងអួតអញ្ចឹងដាក់បោះស្បុកពីរប្រឡងគ្នាបើណានាចាញ់នឹងសម្លាប់ចោលអាមាត្យប្រកាសប៉ាវកងប៉ាវខ្មួឲ្យអ្នកស្រុកមកមើល7ថ្ងៃទៀតពិធីប្រឡងគ្រូនឹងសិស្សណានាចាញ់សម្លាប់ចោលគ្រាន់តែប៉ុណ្ណេះគ្រូអង្គុយយំកើតទុកអញមុខទៅចាញ់គេថ្មិញក៏បាក់ដៃក៏ទុនដេញចបៃក៏លែងព្រោះច្រៀងក៏លែងព្រោះចាញ់តែទឹកមាត់ចឹងហើយអញមិនទៅទេទៅអញមុខតែគេសម្លាប់ចោលខ្មាស់គេអញទៅចងកសម្លាប់ខ្លួនរៀបចងកនឹកឃើញម្ដាយឪពុកហីម្ដាយឪពុកអញចាស់រាល់ថ្ងៃបានអញដើរដេញចបៃនឹងហើយមកចិញ្ចឹមម្ដាយឪពុកនេះហើយបើអញស្លាប់ទៅពីណាអ្នកចិញ្ចឹមម្ដាយឪពុកត្រឡប់មកវិញកុំចងកអីមកដេកដេកមកលក់នឹកឃើញទៀតហ៊ីខំបង្រៀនគេអស់ពីខ្លួនទីបំផុតគេយកអញទៅស្លាប់បើរស់នៅគង់តែដល់ថ្ងៃស្លាប់ដូចតែគ្នាទៅស្លាប់ឲ្យហើយទៅចងកមួយជើងទៀតឡើងរៀបចងកនឹកឃើញទៀតហេចុះបើអញស្លាប់ទៅបានណាមើលម៉ែមើលឪម៉ែឪមិនទាន់ស្លាប់ផងអញស្លាប់ទៅមុនគាត់ក៏ស្លាប់តាមដែរអេមិនកើតទេទៅវិញទៅវិញទៅចាំម៉ែចាំឪគ្រាន់តែទៅហែងមកទៅហែងមក7ដងញោមក្តៅឆេវដល់ប្រអិនហ្មងប្រអិនឯនោះចុះហោះចុះមកវេលោកគ្រូជំរាបសួរណែឯងជាណាខ្ញុំអតីតពីមុនមកជាកូនសិស្សលោកគ្រូដែរប៉ុន្តែបានទៅកើតជាប្រអិនហើយខ្ញុំដឹងរឿងលោកគ្រូហើយលោកគ្រូកំភៃខ្ញុំដឹងគុណលោកគ្រូលោកគ្រូទៅប្រឡងខ្ញុំនឹងទៅជួយលោកគ្រូគេមើលខ្ញុំអត់ឃើញទេលោកគ្រូមើលខ្ញុំឃើញខ្ញុំធ្វើម៉េចធ្វើតែតាមខ្ញុំទៅអញ្ចឹងដល់អញ្ចឹងដល់មកប្រឡងចាប់ដើមដេញអាបត់ដបងស្មើគ្នាគេមើលតាយ៉ាដូចទឹកដៃគេខ្លាំងមើលទៅស្មើជាមួយគ្រូដែរស្រាប់ដល់ប្រអិនកាន់ចបៃមួយហោះមកចំកាំងពីមុខដែរប្រអិនជួយដេញអាសំឡេងចបៃប្រអិនមកវិញចូលជាមួយចបៃគ្រូនោះលឺលឺលុបលឺកាន់ព្រោះដល់អញ្ចឹងទៅលឺកាន់តែព្រោះខ្លាំងមនុស្សឃើញថាអូខាងគ្រូឈ្នះហើយខាងគ្រូឈ្នះហើយប្រអិនបដាច់ខ្សែមួយបាត់ក្នុងរឿងនោះចបៃគេខ្សែ5ប៉ុន្តែចបៃយើងខ្សែតែ2ទេប៉ុន្តែគេហៅថាវីអ្នកប៉ិនណាណាប្រែថាប៉ិនណាប៉ុន្តែយើងមើលផិនភាកហ្នឹងវាចបៃទេដេញច្រៀងដល់ពេលបដាច់មួយបាត់ហឺគ្រូផ្ដាច់តាមដែរសំឡេងកាន់តែព្រោះព្រោះឡើងព្រោះឡើងប្រអិនផ្ដាច់មួយបាត់គ្រូផ្ដាច់មួយបាត់ទៀតកាន់តែព្រោះឡើងព្រោះឡើងប្រអិនផ្ដាច់អស់នៅសល់តែខ្សែមួយភ្លេងប្រអិនភ្លេងទឹកចូលមកទាំងអស់ញោមមកនិយាយពីព្រោះលុបសំឡេងកូនសិស្សហ្នឹងគេក៏អូសគេមើលតែកូនសិស្សគេហូឲ្យថាអូវាមិនកើតទេអាកូនសិស្សមើលគ្រូអញមិនក៏ព្រោះយើងអូគាត់ផ្ដាច់ខ្សែមួយម្ដងមួយម្ដងអញផ្ដាច់តាមដែរផ្ដាច់បាត់ធ្លាក់សលេងមិនបន្តិចដេញទៅកត្រាក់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 ផ្ដាច់មួយបាត់ដេញទៅត្រត់ត្រត់ត្រត់ផ្ដាច់មួយបាត់ដេញទៅត្រែតត្រែតត្រែតផ្ដាច់អស់អាលីងនៅសល់ខ្សែមួយលែងមានបុតលែងមានបែបអ្នកស្រុកតោងជើងទាញមកវាមិនខ្មេះទេអាកូនសិស្សមើលងាយគ្រូមកចុះមកអូមកខ្លះមកដៃខ្លះមកជើងខ្លះមកបំណងខ្លះមកអីញោមមកខ្ទេចឆ្អឹងប៉ិនប៉ិនក្របអង្គគេវាយឡើងខ្ទេចស្លាប់បានគេថាឃើញទេល្មិលគុណគ្រូទីបំផុតវិនិច្ឆ័យអញ្ចឹងអញ្ចឹងបានដូចបងបណ្ឌិតណែបងបណ្ឌិតបណ្ឌិតមិញហ្នឹងណាបងបណ្ឌិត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 ហ្នឹងមកពីបណ្ឌិតពីដើមសឹកពីភិក្ខុគេហៅបណ្ឌិតសឹកពីនេនគេហៅជីហើយដល់គាត់មានចំណេះចេះដឹងពីកន្លែងហ្នឹងធ្លាប់អញ្ចឹងបានគាត់នៅឃើញគុណគ្រូដឹកនាំប្រជាជនធ្វើនឹងហើយដឹងគុណគ្រូអញ្ចឹងបានយើងមកធ្វើបន់សងគុណយើងគោរពកម្មវិធីផ្សេងផ្សេងជាមួយគ្រូណាញោមណាអឺគេដូចហៅថាអត់ឋាននេនអ្នកឃើញគ្រូមកងើបឈរបច្ចុប្បន្ននេនអ្នកចូលទៅបំរើតាមកាលតាមវេលាដូចជាការដាក់វេនសសសាយៈស្ដាប់ពាក្យព្រានបដៅលោកដោយគោរពព្រះចរិយាយៈចូលទៅពង្រឹងបន្តិចបន្តួចតាមកាលវេលាដូចជាហុចកៅហុចពេងច្បាច់ដៃច្បាច់ជើងបន្តិចមកអញ្ចឹងមកណាហើយមួយទៀតទៅគឺថានាំគ្នាគោរពស្ដាប់ធ្វើតាមពាក្យលោកឲ្យល្អកុំឲ្យប្រឆាំងពាក្យលោកអ្វីដែលលោកអប់រំទូមានមកល្អនេះសម្រាប់ខាងប្រសងជាកូនសិស្សគុណផ្ទាល់ឯចំណែកប្រសក់ទូទៅលោកក៏មានគុណធម៌សម្រាប់យើងដែរគឺថាបាបានិវិរិន្តិញ៉ាំងញោមកុំឲ្យធ្វើបាបញោមឲ្យកុំធ្វើបាបកល្យាណីនិវាសេនតិញោមកុំធ្វើបុណ្យណែធ្វើផ្លូវធ្វើស្រះធ្វើលបងធ្វើបុណ្យទានណាញោមជីវិតយើងមិនទៀងទេតិចទៀតយើងស្លាប់ហើយតន់រស់ធ្វើបុណ្យឲ្យហើយកល្យាណីណមនសាគឺថាសង្គ្រោះបដិទេនតិអនុកម្មបន្តិសង្គ្រោះដោយទឹកចិត្តដោយសេចក្តីស្រឡាញ់មិនថាកូនគេមិនថាកូនយើងមិនថាប្រសងកុហកលោកជួយតែទាំងអស់ណាញោមណា។ អហើយមួយទៀតទៅអសុតាំងសាវេនតិធរណារឿងរ៉ាវណាយើងមិនដែលចេះមិនដែលដឹងលោកនិយាយនិទានប្រាប់យើងសុតាំងប្រយោតពេនតិធរណាដែលយើងធ្លាប់ដឹងធ្លាប់ធ្វើឲ្យលោករំលឹកយើងរឿយរឿយណាញោមណាសកាំងមគ្កាំងអចិត្តខន្តិលោកបានអប់រំទូមានប្រាប់ផ្លូវនេះទៅឋានសួគ៌ណាញោមធ្វើបែបនេះបានប៉ុនធ្វើបែបនេះបានដល់ម៉ែឪធ្វើបែបនេះល្អឃើញដែរនេះហើយតួនាទីលោកជាគ្រូមានសម្រាប់យើងដូច្នេះយើងវិញដឹងគុណលោកគោរពលោកក្រោកឈរទទួលលោកបដិបត្តិលោកដូច្នេះបានជាយើងធ្វើបុណ្យចម្រើនបជនប្រគេនលោកមានន័យថាយើងសុំខមាទោសខុសឆ្គំឆ្គងអីប្រមាណកុំឲ្យបាបកម្មយើងនិយាយដើមលោកអីណាញោមធម្មតាមនុស្សមានខុសមានត្រូវជួនកាលនិយាយសម្ដីខ្វះការគោរពកាយវិការខ្វះការគោរពអីទៅនិយាយដើមលោកខឹងលោកម្ដងម្កាលអីសុំខមាទោសលោកហើយស្រោចទឹកប្រគេនលោកហើយតសកនតែវិរីនេះមានន័យថាជីវិតមហិច្ជីវិតមហកជីវិតមហកម្មជប់លៀងជីវិតរបស់លោកឲ្យបានដូចកើតម្ដងទៀតចឹងរស់នៅឲ្យបានយូរនិមន្តប្រសង់មកចម្រើនព្រះបរិត្តថ្វាយដល់លោកឲ្យព្រះបរិត្តនឹងជួយការពារជីវិតលោកគេហៅថាចម្រើនបជនតាមបែបអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មហើយក៏បានធ្វើចង្ហាន់រាប់បាតប្រគេនបច្ច័យប្រគេនចង្ហាន់ដល់ប្រសង់ដល់យាយតាហូបទៅឲ្យគេជីវិតរស់ដើម្បីឲ្យបានបន់ជីវិតរស់មកលោកគ្រូយើងគេឲ្យឈ្មោះហៅថាអនុបទានកិច្ចអនុបទានកម្មណាញោមណាប្រគ្រូហើយអាត្មានឹកឃើញរឿងគ្រូនឹងអញ្ចេះគេហៅថាគ្រូកាចសេះខូចជួនកាលយើងចេះតែកូពីយកតាមគ្រូពេកវាខុសដែរជួនកាលយើងកែថាភាសាឥឡូវគេថា update កន្លែងខ្លះយើងកែតម្រូវព្រោះអាត្មាវាមានរឿងលោកគ្រូនៅក្នុងធម្មបទនោះគាត់បាក់ជើងហើយដល់គាត់បាក់ជើងគាត់ទៅបង្រៀនសេះអាសេះជើងល្អអាមិនក៏ដែរឲ្យតែគ្រូនឹងបង្រៀនសេះដើរពីងព្រះអង្គរហូតវាដើរតាមគ្រូនឹងធ្វើតម្រាប់តាមរហូតដើរបាក់ពេកតាមគ្រូនឹងអញ្ចឹងបានគេថាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកព្រោះគ្រូក៏ជាមនុស្សដែរជួនកាលមានចំណុចខ្វះខុសឆ្គំឆ្គងបំបត្តិចោលទៅកុំកូពីតាមអីអាត្មាឃើញអ្នកកូពី2 3អង្គហ่ะលោកគ្រូមួយគេហៅលោកគ្រូសបកអលឹកសក្រាចមុនហ្នឹងលោកកើតប្រកាំងឈឺក្បាលខ្លាំងក្តៅប្រកេះដល់ទៅពេលអញ្ចឹងទៅលោកបានអាអលឹកលោកពុះអលឹកហ្នឹងជាពីរហើយលោកខ្វៀលយកអលឹកសាច់ហ្នឹងអស់ទៅលោកយកសបកមកពាក់ទៅវាតិចប្រកេះលោកដល់ទៅលោកគ្រូនឹងសកត់ទៅឡើងលោកថ្មីមកធ្វើសក្រាចទេញោមលោកអត់មានឈឺប្រកេះឈឺប្រកាំងស្អីលោកទេប៉ុន្តែលោកចំណាំសក្រាចមុនហើយតែបានអលឹកលោកពាក់អញ្ចឹងលោកក្រោយហ្នឹងអញ្ចឹងដែរតែបានអលឹកពុះខ្វោកយកស្លាបព្រាកាយចេញយកមកពាក់និយាយតាសោចឲ្យព្រាតចិត្តកេះគ្នាហើយមិនអត់ពាក់អញ្ចឹងលោកថាឃើញតែលោកមុនធ្វើអញ្ចឹងដែរលោកគ្រូមួយទៀតគេហៅលោកគ្រូបាតធ្លុះបាតលោកវាធ្លុះយកទៅមើលថ្ងៃរមើលអាកន្លែងធ្លុះនៅតាណាដល់ទៅពេលលោកសកត់ទៅណាញោមកូនសិស្សក្រោយហ្នឹងឲ្យតែឆាន់ហើយលើកបាតមើលរហូតលោកចំណាំថាកាលមុនឃើញតែគេលើកមើលចឹងដែរសក្រាចមុនឥឡូវលោកធ្វើតាមអញ្ចឹងរឿងខ្លះมันមានអត្តន័យมันមានប្រយោជន៍ក៏យើងលុបចេញដែរយើងយកតែល្អល្អអញ្ចឹងមនុស្សយើងមានខុសមានត្រូវបើយើងទាំងអស់គ្នាបំបត្តិសេចក្តីល្អចេញលើកតែកំហុសវាមិនចេះខ្វះទេនិយាយបែកអូហូជាស្ទឹងនិយាយមិនអស់ផងក្អែកមួយជាក្អែក10មាត់យើងនេះអត់មានកម្របទេញោមមាត់បកែនិយាយណាស់និយាយលើសពីចំណេះអ្នកខ្លះមិនដែលចូលរៀនសាលានយោបាយអីមួយម៉ោងទេប៉ុន្តែថានិយាយនយោបាយបែកពពុះមាត់មួយថ្ងៃនិយាយមិនអស់ផងចេះក៏ចេះមែននោះចេះវិភាគចេះគិតគូរចេះមិនធម្មតាទេហើយបើថានិយាយពីធរអាវិញតែយ៉ាងកេញសូត្រមិនចប់ផងប៉ុន្តែបើនិយាយលោកនេះវាខុសចេះលោកនេះវាខុសចុះប៉ុន្តែខ្លួនឯងសាលាបល័យគុំដែលចូលសាលាធម្មៈគុំដែលចូលដល់ចេះជាងគេជាងឯងអញ្ចឹងបានគេថាធរវិន័យចេះតែណែគេថាម៉េចដីចេះតែដោះអាចារ្យចេះតែផុសវិន័យចេះតែបាត់ណាញោមណាអញ្ចឹងកុំឲ្យចេះហួសក្បួនអញ្ចឹងហើយគោរពតាមគ្រូល្អណាស់ឥឡូវយើងបានបំពេញកាតព្វកិច្ចចម្រើនបជនជូនលោកគ្រូហើយអញ្ចឹងការធ្វើបែបនេះជាគំរូដ៏ល្អសូមសំណូមពរ2ចំណុចទៀតបងអីចេះអូរឿងកុហកហ្នឹងណាថ្វាយបង្គំគុណម្ចាស់ដោយរឿងខ្ញុំកណាកុហកតានៅដង្ហើមចុងក្រោយដើម្បីឲ្យគាត់ស្ងប់ចិត្តនឹងបាបកម្រិតណាដែរតែចុងក្រោយខ្លាចជាការពិតអាហ្នឹងវាធម្មតាដើម្បីមានសន្តិភាពដើម្បីបានត្រាស់ដឹងជាពុទ្ធហ្នឹងតស៊ូសិនណាញោមណាឲ្យកូនទៅគេឲ្យប្រពន្ធទៅគេគេស្ដីគេជេរអ្នកខ្លះគេថាធ្វើដល់ឪគេឲ្យហ៊ានយកកូនទៅឲ្យគេយកទៅធ្វើបាបមិនទួលខុសត្រូវចេញទៅបួសចឹងដែរអត់នៅមើលកូនអាឡ័យរត់ចោលកូនរត់ចោលប្រជាជនទៅបួសកើតជាប្រវេសន្តរអតម្រៃមៀងគុលសម្រាប់ជួយប្រជាជនឯងយកទៅឲ្យគេឲ្យប្រជាជនក្តៅក្រហាយពេញស្រុកពេញនគរគេបដិចេញពីភូមិពីស្រុកព្រះអង្គសុកចិត្តធ្វើសិនពីព្រោះផ្លូវដើម្បីបានសម្រេចតលឆ្លងកាត់អារបស់អស់ហ្នឹងឧបមាមួយយើងមានអំបែងត្រូវអំបែងនៅក្នុងខ្លួនបើមិនយកអំបែងនឹងចេញទេមនុស្សនឹងត្រូវស្លាប់ដល់តែយើងយកអំបែងនឹងចេញយើងត្រូវទៅវះមនុស្សនឹងហើយសួរថាវះគេឈឺអីអត់គេឈឺប៉ុន្តែសុខចិត្តឲ្យឈឺសិនចាស់ដើម្បីបានផុតពីឈឺទៅរស់បានវិញហើយតែចង់ឲ្យគេរស់យកមកចូលទៅចាក់គេសួរថាចាក់គេគេឈឺអត់គេឈឺប៉ុន្តែទ្រាំបន្តិចសិនទៅសុខចិត្តធ្វើអំពើបាបចាក់គេចាប់គេឆ្លិចដូចថាកុំឲ្យរើរួចអីចឹងណាញោមពីដើមញោមចាប់កូនកោះខ្យល់ណាញោមណាអ្នកអាមេរិកយកអាវប្បធម៌ហ្នឹងទៅចាប់កូនកោះខ្យល់ប៉ូលីសចាប់ដាក់គុក2ម៉ោងញោមឃើញកូនមានស្នាមពេញខ្លួនឯងធ្វើអំពើហិង្សាដាក់កូនយកគុកយកម៉ែឪទៅដាក់គុក2ម៉ោង។ ដល់ពេលឥឡូវគេដឹងវប្បធម៌ហ្នឹងគេថាគេធ្វើដើម្បីជួយឲ្យកូនជាគេចាប់ដៃចាប់ជើងកុំឲ្យកូនរឿងគេកោះខ្យល់ដឹងថាកូនគេយំវាពិបាកប៉ុន្តែយើងសុខចិត្តប្រជ្រក់ថ្នាំសុខចិត្តចាប់កោះខ្យល់ទ្រាំមកឈឺបន្តិចសិនទៅវាបាបអ្មេក៏ដោយចុងក្រោយវាបានល្អមកវិញអញ្ចឹងហើយបានថាផ្លូវទៅឋានសួគ៌វាមិនមែនស្រួលវាលំបាកអញ្ចឹងដូចជាយើងមានការភូតមានការកុហកមានការធ្វើអាក្រក់អីខ្លះញោមមកបើសិនជាមិនធ្វើបាបក៏វាអត់មានបុណ្យបានដែរក្នុងពធជនយើងនេះដើម្បីឆ្លងទៅកាន់បុណ្យបានឆ្លងកាត់ពីបាបទៅសិនណាញោមវាមានន័យថាដើម្បីបានសុខស្រួលតលំបាកសិនដោយពពោធិសត្វដំបងសុខចិត្តក្រាបធ្វើឲ្យគេជន់សិនណាញោមធ្វើផ្លូវសិនណាដល់ទីបំផុតព្រះអង្គត្រាស់ដឹងឡើងព្រះអង្គមកជួយវិញអាទាំងអស់ជួយទាំងអ្នករិះគន់ព្រះអង្គជួយទាំងអ្នកជេរព្រះអង្គជួយទាំងកូនទាំងប្រពន្ធព្រះអង្គទីបំផុតព្រះអង្គអ្នកជួយវិញសោះប៉ុន្តែពីដំបូងសិតតែឯងចេះជាងព្រះដល់ទីបំផុតព្រះទេអ្នកជួយយើងណាញោមណាយ៉ាងណាមិញញោមសួរពីរឿងកុហកលោកតាកុហកខ្មោចបាញ់មាញ់ហ្នឹងយើងគិតមើលពីអារម្មណ៍វាបាបហើយនឹងវាបុណ្យសួរថាបាបតិចហើយបុណ្យតិចបាបច្រើនហើយបុណ្យច្រើនបើអារម្មណ៍គាត់ល្បើល្បាយមនុស្សដែលស្លាប់ទៅអារម្មណ៍ល្បើល្បាយគេហៅថាកម្មនិមិត្តកតិនិមិត្តកម្មនិមិត្តកតិនិមិត្តតកតិនិមិត្តទាញទៅអបាយគាត់អាចទៅអបាយបានទៅនរកទៅប្រែតបានអញ្ចឹងបើយើងតម្រង់អារម្មណ៍គាត់មួយឲ្យគាត់ល្អបានមកក្នុងឋានសួគ៌បានមនឹកគុណពុទ្ធគាត់ជ្រះថ្លាគាត់មកកើតឋានសួគ៌គាត់កាត់កន្លែងល្អយើងឃើញថាយើងជួយគាត់ធំប៉ុណ្ណាយើងកុហកយើងបាបទៅជួយមែនប៉ុន្តែយើងជួយគាត់បានធំមកមិនអញ្ចឹងណាញោមណាចឹងហើយបានញោមញាតពីដើមណាញោមញាតសុកចិត្តមុខខំអីញោមផ្ទះមុខវាយអីសមោចសង្ហាអីចាប់ញិចខ្ទេចអស់ហើយប៉ុន្តែញោមដឹងថាបាបដែរប៉ុន្តែបុណ្យរបស់ញោមនៅតាណានៅជួយកូនប៉ុណ្ណាហើយហ៎ជួនកាលឃើញពស់ហ្នឹងវាមករកចិត្តកូនមករកចិត្តកូនបើសិនជាញោមមិនជួយទេពស់ហ្នឹងចិត្តកូនស្លាប់អញ្ចឹងហើយវាយពស់ហ្នឹងពងដឹងតែញោមបាបហើយវាយប៉ុន្តែផុតពីបាបហ្នឹងសួរតែញោមបានប្រយោជន៍ប៉ុណ្ណាបានកូនមួយនៅរស់ហើយខ្លាយទៅជាចវាយស្រុកចវាយខេត្តជួយប្រជាជនឡើងមកកណោអ្នកណោះញោមមើលឃើញណាអញ្ចឹងហើយរឿងខ្លះវាត្រូវតែតស៊ូឆ្លងកាត់លំបាកដើម្បីបានក្តីសុខកិច្ចមិនថត់ទេណាញោមណាវាមានអញ្ចឹងដែរអញ្ចឹងបានប្រពុតក៏លោកប្រើល្បិចអស់នឹងច្រើនដែរញោមភិក្ខុសង្ឃលោកពិបាកពេកពិបាកគ្រប់បប្រតិបត្តិវិន័យច្រើនពេកធុញណាបងថាបើធុញមិនបាច់គ្រប់អាទាំងអស់ហ្នឹងកាន់តែមួយទេរក្សាចិត្តឲ្យតែបានទៅអាហ្នឹងបានសម្រេចហើយអញ្ចឹងព្រះអង្គរមសៀវបាយអញ្ចឹងហើយដូចអាននជាប្អូនណែដូចនុននុនប្អូនរបស់ព្រះអង្គហ្នឹងហើយគេវក់ចិត្តតែជាមួយរឿងស្រីហ្នឹងរឿងស្រីហ្នឹងគេយកបាតទៅឲ្យព្រះអង្គឲ្យវត្តគេមិនតន់ដាច់អឡោះអាល័យនៅតែលាគ្នាហ្នឹងថាឲ្យឆាប់ត្រឡប់មកវិញណាដល់ព្រះអង្គឃើញគាត់ហ្នឹងជាប់ទៅជាមួយស្រីប៉ុណ្ណឹងថាស្អាតណាស់ជាមួយនាំទៅមើលអាស្រីជាមួយតថាគតនាំទៅមើលអាស្រីស្អាតជាងហ្នឹងមកយកទៅឃើញស្រីសួរស្រាប់តែស្រឡាញ់ស្រីសួរឯនោះជាងញោមណាគេដែរអញ្ចឹងទៅបានឃើញតែឯនោះវាស្អាតជាងហ្នឹងអញ្ចឹងបើចង់បានស្រីសួរឲ្យនំហ្នឹងបួសទៅឯនោះលឺតែអញ្ចឹងបួសមែនចង់បានស្រីសួរដល់បួសពិចារណាធម៌មែនតែនទៅមានអីក៏នៅរហូតទៅជាងកាលវាល្បិចអូសទាញមកអញ្ចឹងវាមាន។